គឺជាពធដែលកើតពីសេចក្តីប្រឹងប្រែងមិនខុសអំពីអ្នកធ្វើការងារទីឈ្នួលទីទេការប្រឹងប្រែងកាប់គាស់ជួរស់លីស្តែទាំងអស់គុណបំណាច់ទៅបានប្រាក់ទៅទិញម្ហូបអាហារដល់ឆ្ងាញ់ឆ្ងាញ់យ៉ាងណាមិញចិត្តដែលយើងប្រឹងប្រែងក្នុងការចម្រើនដង្ហើមចេញទៅនឹងទៅបានកម្រៃគឺឆន្ទៈនេះទឹកដីពេញចិត្តក៏នឹងកើតឡើងព្រោះពេលដែលយើងចម្រើនទៅក្នុងខ្លួនយើងវាផ្សេងពីមុនពីមុនចង្អៀតតឹងឈឺក្បាលចិត្តជឿចិត្តខ្លងអូច្រើនណាស់អាសត្វអាសរៈទេសរសោះច្រើនណាស់ដល់ពេលមកដល់ដង្ហើមចូល100ចាំ200ចេញចាំ100ចូលចាំកើតធម៌មឆន្ទៈទឹកដីពេញចិត្តក្នុងធម៌ក្នុងខ្លួនស្រឡះបែកញើសស្មើតបលតាណាក៏បែកញើសស្រួលដែរអញ្ចឹងបានសេចក្តីស្រួលខ្លួនមួយឃើញទេបានសេចក្តីស្រួលខ្លួនព្រួយនេះចង់និយាយទៅនឹងទេមិនបានវាស្រួលអញ្ចឹងព្រោះដង្ហើមចេញចូលទេជាខ្សែចង្វាក់សាមយុទ្ធជាមួយនឹងចរន្តឈាមឈាមខ្សោយនៅជាមួយគ្នាចរន្តចរន្តអញ្ចឹងចាប់ពីចុងសតវត្សជើងយើងមានតែសៃខ្សោទាំងអស់ការដែលយើងអត់តានបានចម្រើនទេសម្ពាធរបស់ខ្សោមានកលែងខ្លះទៅទៀតមានកលែងខ្លះធំមានកលែងខ្លះអត់មានហ្មងអញ្ចឹងបានជាខ្លះខូចជើងទាំងនេះខ្លះខូចជើងទាំងនេះខ្លះខូចជើងទាំងនេះខ្លះចុកខ្នងខ្លះចុកអង្គុយខ្លះអាសាឈឺក្បាលខ្លះអាសានៃខ្សោចាប់វិលមុខដែលសាយស្ទះចរន្តឈាមស្ទះចរន្តខ្សោយឃើញទេស្ទះតែយើងមើលតើគេនិយាយថាវាខែគេគេបើកចំនួនមួយគេសួរថាឈាមនៅក្នុងខ្លួនយើងមានប៉ុណ្ណឹងទេមានឈាមណាបាញ់មិនទេមានឈាមណាដកបន្តិចបានវាឈាមវាលើសវាឡើងហើយវាចុះអញ្ចឹងក្នុងសម័យណាដែលសម្ពាធរបស់ខ្សោយរត់មិនរួចឈាមក្រៅដោយដុំដោយដុំដាក់ដាក់តង់ស្ទងទៅឈាមឡើងនេះចំណាំមួយនឹងវត្តធរនិយាយទៅពេទ្យវិញទេតាំងតតងនេះគួរតែឲ្យដឹងតែនេះដឹងដែរនេះហ្នឹងតែនៅពេលណាដល់ពេលនេះទៅសាយឈាមបើទាំងអស់ឈាមរត់មកស្មៅវិញចូលខ្លួនអញ្ចឹងយើងមិនលើឈាមយកឲ្យទៅខ្ទឹមមកអីយកមកហូបដើម្បីឲ្យវាអីទៅសាយឈាមរត់អញ្ចឹងយើងមិនបាច់ចាំរកឆ្នាំរករកអីយើងប្រើហ្នឹងខ្លាំងនេះទៅតែដង្ហើមចេញចូលខ្លាំងមកដង្ហើមចេញចូលយើងចូលដបងដៃបានតិចទេយូរយូរទៅច្រើនទៅច្រើនទៅខ្ចោតតាមជះចេញតាមដើមដៃតាមកពុនដៃតាមកផ្លូវតាមកពុនជើងដែលចុងដៃចុងជើងញើសញើសហូរស្មើទាំងអស់បានហ្នឹងស្រួលខ្លួនអ្នកសាក់ដបងមើលដឹងហើយដឹងខ្លួនឯងសុខភាពល្អដល់សុខភាពល្អចិត្តសบายឆាន់ពាក់នេះពាក់ឆាន់ពាក់ប្រហែលនេះដែលនៅឲ្យមានឆាន់ពាក់មានឆាន់ពាក់ទៅទេអញ្ចឹងសមាធិនេះត្រូវចម្រើនអាស្រ័យនឹងសេចក្តីពេញចិត្តផងអញ្ចឹងពេញចិត្តវាត្រូវស្រួលក្នុងខ្លួនហើយបបអត់ស្រួលពេញចិត្តមិនមែនណាដែលពេញចិត្តអត់ស្រួលខ្លួនដល់អង្គុយទៅធ្វើមុខជូរអញ្ចឹងបានន័យថា
ទីបីគឺចិត្តដែលវាកើតឡើងដូចគួរដែលវាទៅដេញគល់សសរហ្នឹងចិត្តវាវាព្រមទៅសងំនៅក្នុងហានចេញទៅវាពេញចិត្តហ្នឹងមកស្អីមកអង្គុយចរន្តខ្យល់ដែលភាពមានវាពិតទៅស្មើល្អអញ្ចឹងធ្វើឲ្យដំណើរនៃនៃចិត្តហ្នឹងស្រួលដោយសារភាពមានហ្នឹងវាប្រតិបត្តិល្អកើតឋានតេអញ្ចឹងសមាធិនេះអាណាបានតែនេះអាស្រ័យនឹងឆន្ទៈពេញចិត្តអញ្ចឹងយើងប្រឹងសំណងមិនណាយើងប្រឹងយល់យើងសំដាយចាំយល់ហ៎ហ្នឹងឲ្យយើងចូលចិត្តផងມັນធ្វើស្រួលអាខ្ញុំចង់សំដាយវែងទេចង់និយាយខ្លីខ្លីដើម្បីទុកតពាក្យថ្ងៃក្រោយទៅឆែកស្អែកប្រាប់តទៀតកណាប្រាប់អស់ទៅអត់ចាំទេណាអញ្ចឹងឥឡូវនឹងសកត់នៅសតនៅស្ទឹកប៉ុណ្ណឹងសិនលក្ខប៉ុណ្ណឹងសិនណាគឺថានៅឈុំប៉ុណ្ណឹងសិននឹងឲ្យយកទៅចិត្តប៉ុណ្ណឹងសិនយើងធ្វើយ៉ាងម៉េចអញ្ចឹងយើងត្រូវរំលឹករៀនចាស់យើងឡើងវិញទីមួយអង្គុយយ៉ាងម៉េចឲ្យត្រូវព្រោះយើងបានកន្លែងល្អហើយណាឥឡូវទៅតាមអង្គុយអង្គុយដូចស្មាត្រាំអញ្ចឹងថាអង្គុយស្ទើរធ្នែនបង្កល់កាយត្រង់មានមុខឲ្យចុះតែអានឹងបុរាណទីដើមនោះគេថាមើលមកឈៀនមួយម៉ែត្រដាក់មុខស្រួងចុះមើលវាទៀនមួយម៉ែត្រថាម៉េចបានអញ្ចឹងនេះអង្គុយរួយកកាច់ណាអូនគេពេករួយកហើយនិយាយចេះជឿឡើងអត់អត់ស្គាល់ណាតែអូនប៉ុណ្ណាខ្យល់នេះខ្យល់ដែលលោកឲ្យអូនចេះណាដល់ហើមចូលចឹងទៅខ្យល់រត់ដបាត់ជើងតែដល់ឡើងម្ដងដល់កពូលក្បាលនេះទៅហើយយើងខ្យល់ត្រូវចេញតាមបហើយនេះចេញចាំប៉ុណ្ណឹងអញ្ចឹងដល់អញ្ចឹងត្រូវការត្រង់ណារត់ឡើងទៅលើបហើយរត់ចូលទៅក្រោមស្បកាត់ទៅចំណាយចំជើងនេះរត់តោចឹងមកមកទៅលើយើងបានគេតែយើងបានចេះវាបុកនេះបុកប្រចាំកចប់កកហើយតែយើងងឿងចេះបុកចតាបុកបុកមិនបានដែរចឹងហ្នឹងហើយណាស់ទៅចឹងហ្នឹងយើងយកហៀរនេះមកបកយ៉ាងណាតាំងពីគួយក៏ឲ្យត្រូវដាក់ដៃក៏ឲ្យត្រូវដាក់ក្បាលក៏ឲ្យត្រូវទៀតណាដាក់ដៃត្រូវទៀតទៀតបើនេះលោកកុំណានេះលោកកុំមហាញដាក់ទៅផ្លិតនេះលោកកុំនេះកោសរបស់ព្រះអង្គអាយុស្ដាប់ផលដូចនេះបានព្រះអង្គនឹងចូលសមាធិនឹងស្គាល់លោកពីខ្លួនវិញនឹងស្គាល់នឹងរឿងបញ្ហាសំខាន់អង្គុយតម្កល់កាយតម្កល់ក្បាលតម្កល់ដៃហើយពេលយើងប្រមូលចិត្តដាក់ទៅខាងក្នុងជើងហើយយើងតាមដានខ្យល់ណាគឺកុំមិនដោយទៅតាមការយករបស់កាយនេះយើងចាមិនធ្វើប្រាប់ទៅដើមធ្វើអញ្ចឹងវាមិនយល់រៀន
មានតែវិញ្ញាណធ្វើចឹងផងបានស្រួលអញ្ចឹងធ្វើមកទឹកបើទៅចេះតោកបើមកចេះតោកបើទៅចេះតោកមិនសូវមានទេតាមនតាមអភិជនថាអញ្ចឹងតែយ៉ាងបញ្ភិយៈត្រូវអង្គុយតើនៅបានកតាអញ្ចឹងក្នុងការចម្រើននៃសមាធិចិត្តដែលយើងបានចម្រើនដង្ហើមចេញចូលទៅហ្នឹងនៅពេលណាដល់ដង្ហើមយើងខ្លៃហ្នឹងមានជាតិខ្លៃខ្លៃច្រើនណាស់មិនមែនមានតែរបៀបមួយទេអញ្ចឹងបានលើកពោលថាវិបការៈគឺមានអាការៈខ្លៃខ្លៃនៅពេលដែលយើងតាមដានខ្យល់ហ្នឹងទៅគឺមានអាការៈខ្លៃខ្លៃឃើញយ៉ាងដូចមិនអញ្ចឹងថាមកខ្យល់ដែលរត់កាត់ទៅទាំងពោះចង្ការវាវល់ខ្យល់វល់ស្គួតអញ្ចឹងគួយញាប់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 ទៅអស់ហ្នឹងណាអញ្ចឹងបានន័យថាខ្យល់មិនមានតកតែមានពីណាទីមួយដង្ហើមចេញចូលទីពីរសង្ខារធម៌ដែលប្រព្រឹត្តទៅក្នុងកាយអញ្ចឹងនោះសង្ខារធម៌ដែលប្រព្រឹត្តទៅក្នុងកាយមួយហើយនៅដង្ហើមចេញចូលឲ្យដល់ខាងក្នុងមួយមានពីរបែបយើងសិក្សាទៅឃើញថាមានពីរបែបដង្ហើមចូលនិងដង្ហើមចេញនឹងមួយអានឹងត្រង់នឹងដង្ហើមវែងចូលវែងចេញខ្លីចូលខ្លីចេញរហូតដល់ស្ងប់នេះលំអានខ្សលដល់ត្រង់ព្រោះតែមានក្រមសង្ខារធម៌ព្រោះខ្សលនៅក្នុងរាងកាយយើងមានដល់ទៅ6ក្រមមានខ្សលមួយបើវាចឹងសក់ទៅបាត់ជើងនេះជាប្រកដីរបស់ខ្យល់ហើយមានខ្យល់មួយទៀតបក់ពីបាត់ជើងឡើងមកចុងសក់ហើយខ្យល់មួយទៀតបក់នៅក្នុងពោះមួយទៀតបក់ក្នុងពវៀនមួយទៀតបក់ក្នុងរាងកាយរបស់ផងយើងមួយទៀតមិនហើយដង្ហើមចេញចូលមានច្រើនយើងនៅពេលណាដែលយើងចម្រើនខ្យល់ទៅនៅពេលដែលខ្យល់នោះវាមិនទាន់ប្រព្រឹត្តទៅល្អបាននៅថាមិនទាន់ស្ងប់ជាប្រកដីធម្មតាខ្យល់នឹងតែមានសភាពប្រែប្រួលបានលើហៅសត្វកាយៈទីសត្វកាយសត្វកាយៈកាយក្នុងទីនឹងគឺសំដៅយកក្រមខ្យល់ទាំងពួងសត្វកាយនឹងបានតែក្រមខ្យល់ទាំងពួងខ្យល់នឹងច្រើនបានលើហៅសត្វពៈនោះសត្វពៈបានលើច្រើនកាយៈនឹងបានតែកាយច្រើនសត្វកាយៈគឺច្រើនទាំងពួងអញ្ចឹងឆ្លងកាត់លំអានខ្យល់ពីរក្រុមទីខារសៈទីខាហ្នឹងមានន័យថាវែងរសៈមានន័យថាខ្លីទីសត្វកាយហ្នឹងគឺច្រើនមកគឺខ្យល់ហ្នឹងរត់ពេញខ្លួនហ្នឹង
ប៉ុន្តែយើងនៅតែតាមដានខ្យល់ប៉ុន្តែយើងដឹងថាមានខ្យល់ណាមួយវាមកកាត់ទៅទាំងវាមកបិច្រាស់វាមកបដោយធ្វើឲ្យយើងអត់ដឹងចាប់យកដង្ហើមចូលដង្ហើមចេញអត់បានហើយមានខ្យល់វាមកតឹងកកតឹងស្មាតឹងព្រំតឹងក្បាលចេតនាចេតនានឹងក៏ហៅសត្វកាយក្រុមសត្វទី3និងក្រុមសត្វទី3អ៊ីចឹងក្រុមសត្វទី3ហ្នឹងគឺមានអក្សរផ្លែច្រើនណាស់ព័រមីអត់ងាយអស់ទេទៅតាមធៀបរបស់បុគ្គលម្នាក់ម្នាក់ដែលកើតឡើងព្រមព្រៀងគាត់ណាយើងឲ្យយើងចំណាំតែប៉ុណ្ណឹងចំណាំថាចង្វាក់ខ្យល់ដែលវែងហ្នឹងហៅពួកទីខៈចង្វាក់ខ្យល់ដែលខ្លីហ្នឹងហៅពួករស្សៈនេះមានខ្យល់មកក្រុមដែលវាពេញទាំងអស់ហ្នឹងមិនដឹងវាទៅលើទៅក្រោមទេជាការឡើងទៅលើជាការឡើងចុះទៅក្រោមជាការកាត់ទៅតឹងជាការទៅចាក់ជាការទៅតឹងទៅណេះទៅណោះហ្នឹងគេហៅក្រមខ្យល់សត្វកាយហើយយើងត្រូវចម្រើនក្រមខ្យល់ហ្នឹងឲ្យស្ងប់ឲ្យស្ងប់ទៅអស់ណាអញ្ចឹងទៅមកក្រោយទៀតឆ្លងទៅមួយដំណាក់កាលទៀតដើម្បីឆ្លងក្នុងដំណាក់កាលនេះគឺយើងត្រូវតម្រង់ស្មារតីយើងនឹងឲ្យត្រង់ឈ្មោះពីចំណោះហ្នឹងទៅស្ទឹកគឺតម្រង់ស្មារតីយើងគឺតម្រង់ស្មារតីយើងដកដង្ហើមចូលទៅជ្រៅហើយឡើងឡើងវិញបានប៉ុណ្ណាយកប៉ុណ្ណឹងនឹងគេហៅវិធីរំដោះចិត្តឬក៏វិធីរងាប់ខ្យល់នឹងទៅមកកើតទៀតតែមកកើតទៀតនឹងគឺទូធននឹងកើតណាអណាបានស្ទេនកើតចោតទៅបានអញ្ចឹងបានមានភាពផ្លៃផ្លែអញ្ចឹងព្រោះតែក្រមថាមិនទាន់ដល់ទីបំផុតនៅខ្យល់ណានៅមកចាំទៀតទៅមកចាំទៀតអញ្ចឹងប្រហែលជា3ថ្ងៃទៀតទៅដល់ដល់មើលថាមិនខាងឲ្យដល់មើលឲ្យដល់កម្មដ្ឋានហ្នឹងមួយយកជោគជ័យមួយហ្នឹងផងអញ្ចឹងខ្យល់វែងអត់មានទេអស់ហើយឡើងវាណាព្រោះខ្យល់វែងហ្នឹងវាសម្រាប់ដែលមានគ្រោះគ្រាបខ្លាំងសម្រាប់បុគ្គលដែលមិនទាន់ចម្រើនទេអ្នកដែលមិនដែលចម្រើនហ្នឹងជួបតែបើអ្នកដែលកើតខ្យល់ខ្លីហើយគឺខ្យល់វែងមិនមានទេព្រោះអីព្រោះសិក្សារួចហើយគឺថានៅពេលណាអង្គុយទៅគឺខ្យល់ហ្នឹងបានបង្ហើមវែងយ៉ាងច្រើន3ដងអស់ថៃខ្លីចុះអ៊ីចឹងកុំឲ្យសង្ស័យកុំឲ្យសង្ស័យថាមិនក៏មិនមានវែងថាយើងសិក្សារួចហើយវាប្រឡងព្រោះវិធ័យខ្យល់នេះវាមិនខំពីវិធ័យចិត្តទេវិធ័យចិត្តលើកតរៈធរយើងនិយាយវិធ័យចិត្តលើកតរៈធរសោតាបណវកោសកតិគាមីអនាគាមីនិងតរហន្តណាសកតិមិនមានក្នុងសោតាសោតាក៏មិនមានក្នុងសកតិសោតាសកតិមិនមានក្នុងអនាគាមិនមានក្នុងតរហន្តហើយអរហន្តក៏មិនមានក្នុងអនាគាដែរអញ្ចឹងបាននៅតែបកគោលនេះមានចិត្តតែមួយណាតណាបកគោលនឹងជាសោតាបណៈនឹងគឺដឹងតែសោតាបណៈនឹងចិត្តវធ័យចិត្តបាត់អស់រលត់អត់មានអត់ដឹងផងអត់ដឹងតែវធ័យចិត្តទេ
គឺសោតតបណៈនឹងជាធម្មជាតិមួយតាំងនៅជាប្រកដីធម្មតាយត់ដោដោពីវត្ថុចិនទៅសោតតបណៈបកុលចិត្តនឹងតាំងនៅជាធម្មតាហើយចិត្តប្រារហិតគឺចិត្តរបស់លោកនៅតែប្រារហិតអញ្ចឹងអត់មានចិត្តវត្ថុចិនផងអញ្ចឹងយ៉ាងណាមិញដែលយើងសិក្សាដំណើរចំនេះនៅពេលណាដែលយើងបានមិនតាមសិក្សាសោះគឺយើងត្រូវស្គាល់គុណគឺឲ្យខ្យល់វែងតែនៅពេលណាដែលយើងបានសិក្សាយូរហើយដោយបាលសិក្សាហ្នឹងគាត់មិនសិក្សាទៅនឹងវត្តណាតាំងផ្ទះមកអញ្ចឹងខ្យល់វែងដំបូងដៃនោះតែជាធម្មតាតែដល់ពេលយើងសិក្សាទៅស្គាល់ក្រំខ្យល់ហ្នឹងអស់ហើយនឹងឆ្លប់យើងចន់គ្នាមកដល់ខ្យល់ខ្លីអញ្ចឹងវែងអត់បានយូរទេទៅបាត់បានចាប់ចំណែនទៅបាត់ខ្លៃទៀមហើយដល់ខ្យល់ខ្លៃហើយបើតែងជាយើងព្រឹងធ្វើឲ្យវែងវិញស្ទះណែនផុតមុខផុតក្រោយព្រោះអីព្រោះវាមិនមានអញ្ចឹងបានន័យថាម៉េចបានន័យថាដង្ហើមចេញនឹងហើមចូលនោះខ្លួនបានរងាប់ហើយនេះបានរងាប់ហើយបានធ្វើឲ្យអស់ហើយបានរងាប់ហើយបានធ្វើអស់ហើយអញ្ចឹងខ្យល់នេះមិនមានក្នុងខ្យល់ខ្លៃទេរលត់បាត់ទៅហើយដល់យើងដល់ពេលវាខ្លីចឹងហើយដល់ពេលយើងចង់ដកឲ្យវែងទៅជាថប់ទៅជាតឹងអញ្ចឹងដល់ដំណឹងប្រពុតចឹងចឹងដល់ឲ្យយើងធ្វើម៉េចលោកឲ្យយើងកុំឲ្យគិតខ្សែវែងមកពេលណាបើថាមានខ្សែខ្លីគាត់ណាចាប់អង្គុយខ្លីខ្លីតែហ្មងយកខ្លីបណ្ដោយចាំយកខ្សែខ្លីហ្នឹងមកចឹងយកខ្សែខ្លីមកមានយកទីវាចូលមកក្រុមទៀតណោះទៅវាខ្លីទៅមានខ្សែល្អិតអ្នកដែលសិក្សាទីទៀតទៅដល់ជួបនៅពេលនោះនៅខ្លៃទៅយើងជួបខ្យល់នឹងច្រើននៅក្នុងខ្លួនយើងមានសភាពខ្លៃខ្លៃអ្នកដែលយើងឆ្លងផុតទៅនឹងមួយទៀតឆ្លងផុតមកនៅតែធ្វើខ្យល់ទាំងអស់នេះឲ្យរងាប់ណាគឺព្រះសម្ដែងថាកាយសង្ខារដ៏ក្រោតក្រៀតនេះចំណាំអាមាត់នេះនេះខ្យល់មិននេះចូលវល់ខ្សោគួយខ្សោឡើងខ្សោចុះខ្សោទាំងអស់ហ្នឹងហៅកាយសង្ខារដ៏ក្រោតក្រៀតនឹងត្រូវរងាប់ដោយការចម្រើនដង្ហើមចេញចូលយករងាប់ដោយការចម្រើនដង្ហើមចេញចូលអញ្ចឹងបានន័យថាដែលសឹងយើជួននៅក្នុងខ្សោទាំងអស់នោះយើងនៅតែចម្រើនដដែលមិនចឹងនៅតែគិតព្រោះថាបើថាវាវាជំនឿទាំងអស់ហ្នឹងវាកើតឡើងនេះប្រពុតចឹងចាស់លោកឲ្យយើងចំងងចំងងហើយចិត្តដាក់ស្មារតីឲ្យផងចឹងទៅដកដង្ហើមចូលចឹងទៅហើយស្ៀងឡើងវិញមកដល់ចូលចឹងទីឡើងវិញមកចោលដល់វារត់ពេញទាំងអស់ហ្នឹងចិត្តទៅស្ងប់អស់ឡើងទៅលើមកឡើងទីទីកចឹងកកហ្នឹងឡើងទៅដល់ដល់ប្រហើយចឹងចាស់ក៏ហួសហ្នឹងមកចឹងចាស់ពេលហ្នឹងខ្យល់ហ្នឹងក៏ហួសទៅបណ្ដោយនៅពេលពហុនឹងមានធៀបផ្លែច្រើនអ្នកខ្លះទៅទៅជួបធៀបមួយហៅលហើយលហើយរសិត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 នៅចំកណ្ដាលស្បាវឹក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 ដូចជាចៃឬក៏ដូចជាសត្វអីវឹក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 ហ្នឹងក៏មានដែរហើយមួយទៀតតែចំណងទៅក្បាលនឹងមានស្ងតំកណ្ដាលក្ដៅក្ដៅក្ដៅឈឺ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 យូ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 ចែកចំណងយូទៅជាក់ទៅជាក់ពីកពូលក្បាលមកសើតាមកកមកខ្លួនមកនឹងក៏មានដែរនឹងរបៀបដែលខ្យល់ទៅពហុហ្នឹងខ្លាអន់ចឹងឯង
ខ្លះចាំមើលតឹងលិសោផេសផេសលិសោផេសចឹងទៅឈូក្បាលទៅអស់ខ្លះមិនចឹងទេចាំមើលតឹងក្បាលទៅវិញតឹងទៅក៏តែចាំមើលសាលិសោផោមើលទៅឃើញខួរណាមើលទៅឃើញខួរមកឃើញខួរក្បាលខ្លួនឯងនេះមើលទៅឃើញខួរមកខ្លះមិនចឹងទេចាំមើលតឹងសាលិសោទៅឆ្វាតទីមុខមកហ្មងពលីអញ្ចឹងអត់ដឹងថាខ្យល់ទៅតាមណាតែតែឃើញពលីឃើញមានកំហំហមមកមកឬឃើញអូឃើញព្រៃទៅតាមមកបាទតែតាមនៅពេលហ្នឹងនេះនៅពេលអាចារ្យគេដឹងអាចារ្យដឹងអត់ជាស្រ័យនៅពេលខ្យល់ដែលប្រព្រឹត្តចេញផុតហ្នឹងពេលហ្នឹងអាចារ្យខ្លះគេដឹងអត់ជាស្រ័យការស្ដាំបារមីសន្សំអំពីអតីតជាតិខ្លះចេញពលិសិនខ្លះចេញសាសពមកនៅពេលដែលខ្យល់ទៅអស់នឹងពហុសអញ្ចឹងចិត្តដល់ហើយក៏ដល់ហើយតន្តិទៅឡើងមកផុតអញ្ចឹងមិនមែនឈ្មោះថាមិនបានជួបទេហើយក៏ឈ្មោះថាមិនមែនថាដូចជាអត់បានចាដែរនឹងជាលក្ខណៈខ្យល់មួយឥឡូវសំសម្ដែងទៅណាអាត្មាឃើញថាលោកយាយលោកតាហើយនិងវកណាដែលបានចម្រើនអំណាចបានធ្វើកម្មដ្ឋានក្នុងរយៈកាល3ថ្ងៃនេះបាន3ថ្ងៃហើយថ្ងៃទី2ថ្ងៃ3ថ្ងៃនេះថ្ងៃ4សួរថាបានឃើញអ្វីដែរឬទេគឺឃើញប្រកបឃើញប្រកបណាឃើញត្រង់ដឹងចិត្តរបស់ខ្លួនស្អាតនឹងមិនស្អាតបរិសុទ្ធនឹងមិនបរិសុទ្ធឃើញប៉ុណ្ណឹងឃើញសំខាន់នៅប៉ុណ្ណឹងគេហៅចិត្តតានុបស្សនាទេវឋាននោះណាបាត់ទៅណាទេវឋាន9នេះចិត្តតានុបស្សនាទេវឋានប្រយោគីឃើញចិត្តនេះឃើញចិត្តនៅក្នុងវិសុទ្ធិមេងាយនេះប្រែជួបអសតិប្បដ្ឋាន4សតិប្បដ្ឋាន3កើតពីសតិប្បដ្ឋាន1នេះសតិប្បដ្ឋាន4ហ្នឹងណាបកគោសិក្សាសតិប្បដ្ឋាន1បានឃើញដល់សតិប្បដ្ឋាន3កាយាវេទនាចិត្តហើយនឹងធម៌កាយព្រះដែលមានភាពធំសម្ដែងចំពោះអាទិកម្មិកបុគ្គលវិញ្ញាណចិត្តហើយនឹងធម៌ប្រដំមានភាពទងសម្ដែងបតិជានបុគ្គលអញ្ចឹងបាននៅថាម៉េចបាននៅថាសតិប្បដ្ឋាន4នេះអត្ថន័យរបស់លោកនេះដែលសិក្សាដំបូងគឺសិក្សាអំពីកាយព្រោះអានឹងអារម្មណ៍ទៅព្រៀតអរចាយានោះមានស្អីខ្លះមានតាំងពីអនាបាបត្យៈសង្ខារចិញ្ចោអាការៈតាមទីមានតាំងវិធិ4មានតាំងពីសរីរៈ9យ៉ាងរហូតមានដល់ឈាម4ហើយអញ្ចឹងនៅពេលណាដែលបកគោចម្រើនកាយទៅក៏នឹងឃើញនៅវិធានទាំងឡាយកើតឡើងអាស្រ័យនឹងការអប់រំកាយឃើញចិត្តទាំងឡាយឃើញធម៌ទាំងឡាយដែលកើតឡើងដោយសារចម្រើនកាយយ៉ាងឧបសម្មាសតិបដ្ឋានៈនេះនេះទេវឋាន4ណាប្រពុតចំចាំមានសម្ដែងពីរកន្លែងនៅក្នុងវត្តស្វាយបដាលោកពោថាសតិប្បដ្ឋាន4
ផ្លូវណានីមួយក៏ទៅនិព្វានបានដែរនេះលោកទុកថាដូចជាផ្លូវបែកជា4ហើយមានកំណត់ដីនៅចំកណ្ដាលហើយរត់មួយបោមកតាមផ្លូវណាក៏ជាន់អាចដីនៅចំកណ្ដាលនេះដែរនៅក្នុងបួនហ្នឹងក្នុងបួនហ្នឹងនឹងសតិប្រធានបួនហ្នឹងតាមផ្លូវណាក៏ជាប់អាចទៅបានដែរអញ្ចឹងការបរិបត្តិនៅកាយក្តីវេទនាក្តីចិត្តក្តីខក្តីគឺជាការបរិបត្តិចំផ្លូវណាក៏អាចដោះនៅកិលេសនេះដោះនៅកិលេសឲ្យអស់អំពីខណ្ឌសណ្ដានហើយធ្វើដំណើរទៅកាន់ទៅនិព្វានបានដែរកាយក៏ញោមញីកិលេសវេទនាក៏ញោមញីកិលេសចិត្តក៏ញោមញីកិលេសខក៏ញោមញីកិលេសដូចគ្នាបានទាំងអស់នេះពុទ្ធិកាមួយឥឡូវចាំតាប់ពុទ្ធិកាមួយទៀតសតិប្រធាន4ជាផ្លូវធ្វើដំណើរទៅកាន់ព្រះនិព្វានប្រះដែលមានភាពត្រង់សម្ដែងថាកាយានុបស្សនាសតិប្រធានគឺព្រះអង្គព្រមសម្ដែងចំពោះទៅលើអតិកម្មិកបុគ្គលអាយវេទនាចិត្តហើយអង្គធម៌គឺប្រដមមានភាពត្រង់សម្ដែងដោយអំណាចនៃបតិធានបុគ្គលនេះតែតំណអាចឡំធម៌តកាយនេះចេះណាណាដូចសម្ដែងជាក្នុងសតិមាកាយានុបស្សនាព្រះសម្ដែងដោយអំណាចនៃកម្មខាររបស់អាទិកម្មិកបុគ្គលសតិប្រធាន3ទៀតវាមានចិត្តហើយនឹងធម៌ប្រដមានភាពព្រះសម្ដែងដោយអំណាចនៃកម្មខាររបស់បតិឈិនបុគ្គលនេះតាមក្នុងនឹងលោកយើងទីត្រៃប្រដមកខ្លាចយើងយកអ្នកបានអញ្ចឹងសូមយល់ថាអ្នកថ្មីចាស់នេះអ្នកមិនដែលបដិបត្តិធម៌សោះអត់អញ្ចឹងលើកឲ្យចម្រើនកាយចម្រើនកាយដើម្បីបានវេទនាចិត្តហើយនឹងធម៌នៅក្នុងសម័យណាដែលព្រះដែលមានភាពទងសម្ដែងលោកគួរបកគោដែលមានឈាមហើយវាបតិឈាមអ្នកមានឈាមដល់ហើយពេលនោះបងកំណានទីវេទនាចិត្តហើយនឹងធម៌វេទនាចិត្តហើយនឹងធម៌សម្បត្តិវិញកាយបានវិញវេទនាបានទៅអញ្ចឹងបានជាក្នុងនៅក្នុងបទពិសោធន៍លោកថាចិត្តធម្មជាតិនៃចិត្តឯណានីមួយដែលកាលឡើងហើយមានប្រមាណតិចតួចណាស់កាលឡើងហើយលុបទៅវិញទៅធម្មជាតិអស់ទៅនឹងសូន្យទៅណាចិត្តតាមបัฒនាលោកបានជាហើយធម្មតារួចវេទនាក្តីចិត្តក្តីខក្តីជាធម្មជាតិល្អិតដែលប្រាជ្ញាទីកម្មិកបុគ្គលមិនអាចកាន់យកបានទេល្អិតណាស់អត់កាន់យកបានទេអញ្ចឹងតើតើពួកដែលមានវេទនានឹងហើយមានចិត្តនឹងហើយទើបបានកាន់យកបាននេះទេវឋាន4នេះនឹងអ្នកចិត្តស្ងប់ទេវឋាន4ចាប់ទៅនឹងជាប់តែមិនចូលបរិបត្តិអត់បានទេអត់នឹងធ្វើម៉េចទេមិនទៅធ្វើម៉េចវាទៅយកចិត្តហើយមិនខំណាចិត្តមែនតើចិត្តវិធាន4ផ្លូវណានីមួយក៏ទៅនិព្វានបានដែរប៉ុន្តែយើងត្រូវដឹងថាផ្លូវទាំង4ហ្នឹងតើព្រះអង្គសម្ដែងចំពោះបុគ្គលណាខ្លះដែលឲ្យទៅណាមួយក៏បានដែរនោះ
អញ្ចឹងត្រូវចងចាំថាចាយគឺប្រដៅមានធៀបចង់សំដៅចំពោះបុគ្គលថ្មីវាពលាចិត្តហើយនឹងធေါ်គឺប្រដៅមានធៀបចង់សំដៅដល់បុគ្គលដែលចាស់ទុំនេះដែលមានឈាមដល់ហើយមានឈាមដល់ហើយហាក់ទីកម្មវិកថ្មីចេះអញ្ចឹងយើងត្រូវពិចារណាអំពីរូបបរមត្ថហើយនឹងយើងបរមត្ថនឹងយើងចូលទីចាស់ទៅលើមានអ្នកឆៃនៅក្បែរនេះដែររូបវត្ថុនឹងនាមវត្ថុណាកើតមុនពីនៃយន្តវិបស្សនាផ្នែកខាងបរមត្ថយន្តណាឆ្លើយរួចហ៎នាមកាយវរូបរូបកាយវិញ្ញាណហ៎ណែរូបកាយមុននាមណាអញ្ចឹងអ្នកសិក្សាតាមទិសមួយនេះផ្នែកតិចចំណងដល់កាយចិត្តតើកាន់យកអីមុនកាន់យកមុនហ៎មែនទេកាន់យករូបនេះវណ្ណោវណ្ណោសត្វទូគន្ធរស្សៈរឹងដៅឡើយនេះធឿនមួយទៅវត្ថានតាមធឿនមួយហ្នឹងចាក់ដឹងតណាកាន់មុនហ្នឹងគឺប្រាជ្ញានេះយកទិវាចរក៏បីកំណត់នៅរូបមុនហើយទើបបីកំណត់នៅនីអរូបធម៌ទាំងឡាយដែលកាន់យករូបនោះថាជានាមធម៌នៃយុត្តិកាធម៌រូបមាននាមរូបរូបមាននាមរូបភ្លេចនីយណាយចាណានឹងនៃសតិវដ្ឋានសន្និបាតហ្នឹងណាវិបស្សនាហ្នឹងតែមួយទេអត់ផ្លែកគ្នាផងអញ្ចឹងណានៅពេលណាដែលយើងចម្រើនរូបឈ្មោះតែយើងបានចម្រើននៅនាមយើងចម្រើននឹងហើមចេញចូលហើយកាយយានុបស្សនាសតិបដ្ឋានណាណាអត់ទាន់ណានេះបង្ហើមចូលចេញវែងចូលវែងចេញខ្លីចូលទៅណាមិនហើយកាយានុបស្សនាសតិបដ្ឋានប្រាជ្ញាវិចារណាឃើញនៅកាយក្នុងកាយនេះជាមិនហើយឆ្ងាយតាកាយក្នុងកាយបង្កើននឹងកាយស្អីគេនឹងក៏ទៅបន្តិចទៅនៅក្នុងរាងកាយយើងមានកាយ4សត្វវ័យកាយអបោកាយទៅជោកាយវយោកាយរឹងរាវក្តៅល្ហើយកាយមាន4អញ្ចឹងក្នុងកាយ4មានក្រុមចំមួយនៅក្នុងក្រុមកាយ3មានពិចារណានៅកាយក្នុងកាយអញ្ចឹងកាយហ្នឹងមាន4ហ្នឹងរឹងរាវក្តៅល្ហើយហើយយើងសិក្សាអំពីខ្យល់អាណាបាមួយដែលជ្រាបនៅក្នុងកាយទាំង3គឺថាកាយក្នុងកាយនឹងពុតសម្ដែងនេះដែលយើងចម្រើនចឹងទៅដង្ហើមចូលដង្ហើមចេញដង្ហើមចូលដង្ហើមចេញតើអ្នកទាំងអស់គ្នាដឹងអីខ្លះដឹងថាវេទនាយល់ទេយ៉ាងនេះដឹងវេទនាទេណាមិនហើយវេទនាសត្វទឹកឥឡូវកំពុងតែជួបវេទនាវិញហើយទឹកខវេទនានេះទឹកខវេទនាມັນយកទៅទៅវិធានដូចទៅមកថាសាសនាឲ្យទៅវិធានផ្សេងគ្នាមកទៅណាទឹកវេទនាកើតឡើងហើយយើងដឹងទៅទឹកវេទនាកើតឡើងហើយទឹកវេទនារលត់ទៅយើងដឹងទៅទឹកវេទនារលត់ទៅហើយដឹងទឹកវេទនាវេទនាត្រឹមតែវេទនាដឹងអីទៀតដឹងចិត្តគេចិត្តមិនតាមវិញមិនទៅហំដូចដូចចិត្តថ្ងៃនេះទេចិត្តថ្ងៃនេះល្អជាងចិត្តថ្ងៃមុនចិត្តអញ
ចឹងចិត្តត្រឹមតែចិត្តទេដឹងថាចិត្តមិនមិនល្អចិត្តនេះល្អអញ្ចឹងមកក្រោយចិត្តហ្នឹងវាទៅមកចិត្តដែរឬក៏ល្អចឹងនេះទៅទៀតអញ្ចឹងចិត្តត្រឹមតែចិត្តអញ្ចឹងដឹងវេទនាហើយនឹងចិត្តដោយសារចម្រើនអីហាដោយសារចម្រើនអីចម្រើនខ្ចល់ណាយកណាយើងទៅអោកដើមវិញហ៎ឲ្យដឹងទៀតដឹងខដឹងខមិនថាធរទាំងអស់ដែលគោរពប្រណិប័តដែលធ្វើនឹងសត្វតែចទួវត្តធរពេលណាចំណែនកើតពេលណាលែងចំណែនរលត់វាតែប៉ុណ្ណឹងយ៉ាងមិនបធរខណ្ឌ5អញ្ចឹងអ្នកសិក្សាសតិប្បដ្ឋានតែសិក្សាអីមុនទៅទីនេះកាយមុនអញ្ចឹងដល់យើងមករៀបមេត្តាចានទៅពុទ្ធចំដៃនឹងខុសណាលោកថាព្រះអង្គសម្ដែងចាយគឺសម្ដែងបុគ្គលថ្មីឃើញទេតាមបាទសម្ដែងវេទនាចិត្តហើយនឹងធម៌គឺបុគ្គលបានកាន់យកកាយនឹងរួចទៅហើយបានដឹងថាវេទនាសំតែវេទនាចិត្តប្រំតែចិត្តហើយនឹងធម៌ពួកកាយកតាសតិនឹងមានរហូតដល់ឈាន4អនាតាផងអកាលៈផងអសត់ផងធាត4ផងហើយចាក់តែ9យ៉ាងផងហើយឈាន4ទៀតអញ្ចឹងយើងមានតតាកាយហ្នឹងមកចែកតាមវេទនាចិត្តហើយខុសទាំងអស់បាទតើដល់យើងអត់យល់រឿងហ្នឹងទេយើងបដាមានថាអត់ខ្ចីរឿងអីរឿងវេទនាមួយរឿងតាមណាយើងទៅចិត្តមួយរឿងតាមណាយើងមកតាមរឿងតាមណាអ្នកថ្មីរឿងតាមណាដែលអញ្ចឹងរឿងកលាស់យោអត់ចេះហ្នឹងព្រះថាហ្នឹងអញ្ចឹងងាប់ទៅទៀតមកតអត់ចេះតើយើងនិយាយរឿងវេទនាទីហ្នឹងលោកថាក្នុងបតីវិរៈលពលថាខែ9កាយវេទនាចិត្តនិងធម៌ទៅណាមួយក៏ទៅមកទៀតបានដែរសួរថាតើព្រះអង្គសម្ដែងមេត្តាទាំង4នោះសម្ដៅទៅលើបុគ្គលណាខ្លះអញ្ចឹងក្នុងសត្វញ្ញៈលោកប្រាប់ឫសត្វញ្ញៈគឺជាសេចក្តីខ្លឹមសារគឺស្រង់ពីវត្រៃវរៈឡើងវិញគឺប្រាប់ថាចាគឺវត្ថុសម្ដែងសម្រាប់បុគ្គលថ្មីវេទនាចិត្តហើយនិងធម៌លោកសម្ដែងសម្រាប់បុគ្គលដែលចម្រើនកាយហើយដែលមានឈានដល់ហើយអញ្ចឹងសតិប្បដ្ឋាន4វិលវិលមកគឺវិបស្សនានេះឯងយល់ទេយ៉ាងយល់ទេយល់ទេហ៎នឹងសេចក្ដីធម៌នឹងសាសនាហ្នឹងចេញធម៌ហួយមិនមែនសតិប្បដ្ឋាន4ហ្នឹងផ្សេងអំពីវិបស្សនាទេសតិប្បដ្ឋាន4គឺជាទេសនាកម្មោទេសនាកម្មោណាគឺលំដាប់នៃវធម៌ទេសនាតាបរិបត្តិសតិវិបស្សនាហ្នឹងទៅបានសតិវខាន4ហ្នឹងមកពោលទេវខ័យធម៌សានទៅ7ប្រការលើហើយលំដាប់នៃទេសនាកម្មោនេះវិសទ្ធិ7សិលវិសទ្ធិចិត្តវិសទ្ធិភេវសទ្ធិកង្ខាករណវិសទ្ធិញាគៀមតិញ្ញទេសនាវិសទ្ធិព្រះវិទានញាទេសនាវិសទ្ធិញាទេសនាវិសទ្ធិ7នេះហើយបរិបត្តិកម្មោលំដាប់នៃការបដិបត្តិមែនមែនលំដាប់នៃវធម៌ទេសនាទេអនុវត្តតតគ្នាអញ្ចឹងបានបានកាលលៈអន្តពៈទេសេធនៈបញ្ញាខាលោកហៅថាឧបបត្តិកមោលំដាប់នៃកំណើតនេះក្នុងក្នុងសត្វញ្ញាហ្នឹងលំដាប់នៃកំណើតសត្វញ្ញាទី3អញ្ចឹងយើងត្រូវយល់ថាក្នុងថ្ងៃហ្នឹងយើងឃើញអីខ្លះនៅពេលណាដែលយើងចម្រើននឹងហើមទៅនឹងហើមចូលអញ្ចឹងសួរថាយើងបានឃើញអីខ្លះទីមួយក៏យើងឃើញកាយព្រមតែកាយទីពីរក៏យើងបានឃើញវេទនាបានស្គាល់វេទនាបានស្គាល់ត្រៃវេទនា
ឃើញវាទំនៀមតាមតែវាទំនៀមទីបីក៏យើងបានស្គាល់ចិត្តបានដឹងចិត្តខ្លួនឯងឃើញចិត្តខ្លួនឯងក៏រលឹកយ៉ាងណាខ្លះបានចិត្តឃើញតាមតែចិត្តហើយទីបីក៏យើងបានឃើញតែធម៌ទាំងអស់ហ្នឹងត្រឹមតែធម៌ប៉ុណ្្នឹងឯងកើតនឹងរត់តអស់គ្នាសតិប្រធាន4គឺទៅចាប់ទៅហ្នឹងទៅចាប់ហ្នឹងឲ្យជាប់ចាប់ហ្នឹងឲ្យជាប់កាយវាជំនឿចិត្តហើយនឹងខោມັນក៏ប៉ុន្តែនាំគ្នាសិក្សាសតិវដ្ឋានវិបស្សនាអត់ដឹងខ្លួនផងតែថាគឺព្រះថាទៅបានជាជួងនៅក្នុងមើលនៅអ្នកដែលសិក្សាឆ្លាតយានអំពីវិបស្សនាតាមទី6នៅនេះក៏មានដូចគ្នាដែរទី6ដែរផ្នែកជាចំណងនាមកាយចិត្តដូចគ្នាដែរសួរថាបើយើងសិក្សាកាយតាមជាណាអ្នកជឿមួយនេះទៅទៅវឋានបែបនេះតាមជាណាមានណៅឃើញតាមជាកាយនិងមនោសាទី2កាយធាននិងមនោសាហ្នឹងនៅពេលណាដែលបុគ្គលបានចម្រើនកាយកងចលទី1ទី2នេះគឺតាមកាយធាតាមកាយធាហើយនាំចូលមកកាន់មនោធាដល់សិក្សាពីវេទនាសិក្សាអំពីចិត្តហើយនឹងខមនោធាសុខចូលដល់មនោធាមនោធាអញ្ចឹងចក្ខុធាតោតធាឃានធាជីវហាធានៅ4ទៀតថែមទៅក៏ធា6បាទមានស្អីកន្លែងផ្នែកឃើញទៅចក្ខុធាលើសូរសម្លេងមកតោតធារបស់បាក់ខ្លឹមកាន់តែធនាគារមធាដាក់បះបាយបះទឹកជីវហាធាអញ្ចឹងយើងចំណាននេះគឺកាយធានិងមនោធាបាត់ទៅហើយនៅតែធា6ដែរមានចំណាមួយអត់ផងអញ្ចឹងយើងឃើញដំណឹងល្អឃើញនេះដូចបាច់ចាមអញ្ចឹងអ្នកមិនថាគាត់ថាគាត់ឃើញខ្យល់ឃើញស្អីទៅគូក៏ដូចគាត់ផងលើកនេះចិត្តខអញ្ចឹងណានេះស្គាល់ទៅប្រធាន4ហើយហើយខនឹងយើងចែកអន្តិទ្ធិនិយាយស្ដីមកមានប៉ុណ្្នឹងហើយបើស្ទឹងជាចំណែនចាយបានចប់ណាបាននឹងធ្វើវិធីទេសនាវាជំនឿចិត្តហើយនឹងខនឹងឲ្យពុះដល់រហូតដល់អស់ដល់ដល់កម្មដ្ឋានដែលសំជាចំណែនចប់កាយានុបស្សនាទេវធម៌មួយចប់លេខនេះក៏យើងចប់ចិត្តក៏យើងចប់ខក៏យើងចប់មិនយើងអត់មានអត់មានត្រឹមអីទៅទិញផងអត់ទេអត់មានត្រឹមអីទៅទិញណាអត់ទេខវិបស្សនាណាក៏ដែរទិញនៅពេលណាកាយឃើញប្រាជ្ញាឃើញកាយពេលនោះប្រាជ្ញាឃើញវេទនាឃើញចិត្តឃើញខអឥឡូវយើងចាំដាប់ខដែលនាំឲ្យស្រស់រំខាប់នៅក្នុងអរិយាបថឥឡូវយើងចាប់ប្រមោចិត្តយើងដាក់ក្នុងដើមទូងអស់នេះលែងរឿងអតីតលែងនឹករឿងអនាគតរឿងអវ័យក្រៅអំពីចិត្តខ្លួនលែងនឹកលែងតំកល់ធ្វើការពិចារណាថានៅក្នុងមួយអតីតនេះគឺអាត្មាអញលែងដើរអ្វីទាំងអស់ស្ទឹងអាត្មាអញបានយកចំហើយនៅនេះដូច្នេះកត្តាការស្វែងរកនៅអហិបុជនលែងមាន
ការធ្វើដំណើរគួយចោក្នុងចិត្តនឹងទីឆ្ងាយលែងមានអាត្មាឯងត្រូវតែស្វែងធម៌ឲ្យបានស្ម័គ្រក្នុងព្រះពុទ្ធនេះអាត្មាឯងជឿថាសេចក្តីបំបត្តិក្នុងព្រះពុទ្ធនេះនឹងបានសម្លេចពីណាមកមិនខានទេគឺត្រូវតែបានក្នុងពេលណាមគឺអាត្មាលែងខ្វល់អ្វីទាំងអស់ក្រៅអំពីធម៌នេះដំសទ្ធាជឿថាសេចក្តីបំបត្តិក្នុងពេលនេះគឺមុខបានសម្លេចផងចិត្តមិនមែនមិនបានសម្លេចមិនមែនទេព្រោះខាងនេះប្រហារិមានពុទ្ធជាដើមបានប្រាប់ដឹងហើយលោកបានសម្លេចហើយលោកបានធ្វើហើយដូច្នេះអាត្មាអ្នកធ្វើតាមទៅនៅក្នុងពេលនេះនឹងបានសម្ពោធហើយគឺជាលះបង់អ្វីអ្វីអស់លែងនឹកពីអតីតអនាគតបច្ចុប្បន្នក្រោយអីជុំដឹកឥឡូវមកចិត្តដាក់ក្នុងត្រង់រលនៅដង្ហើមតោដង្ហើមតិចនឹងស្មារតីដែរតែត្រួយនឹងទៅវាលោកតាធ្វើសំរហូតខតស្នាសំដែងដល់ណាគឺសន្និបាតតាមដល់នោះតែត្រូវប្រយុទ្ធជាមួយដង្ហើមចេញនិងដង្ហើមចូលតែព្រៃចូលចូលទៅក្នុងខ្យល់ខាងក្នុងខ្យល់ខាងក្នុងគឺខ្យល់ដែលប្រពត់ក្នុងក្នុងពោះតែខាងក្រៅគឺខ្យល់ដែលមកប៉ះខាងក្រៅហើយយើងអត់លឹកខ្យល់ខាងក្រៅទេគឺយើងរលឹកខ្យល់ខាងក្នុងហើយសតិស្មារតីលឹកនៅដង្ហើមចូលដង្ហើមចេញឲ្យដកខាងក្នុងខ្លួនដង្ហើមចេញនៃចូលវែងដកដង្ហើមចូលវែងឲ្យជ្រៅទៅដឹងតែចូលវែងដកដង្ហើមចេញវែងមកវិញដឹងតែចេញវែងនៃសតសង្កេតមកដៃចាប់ចូលគុណចូលចេញគុណស្មារតីឲ្យភ្លេចនៅក្នុងវរៈដង្ហើមចូលដង្ហើមចេញទេដកដង្ហើមចូលដឹងចូលនឹងជំនុំតែយើងដឹងណាស់ហើយចូលទៅដកដង្ហើមចេញមកដឹងតែចាក់ចេញមកជាចិត្តប្រកបចិត្តដឹកដៅចិត្តមិនអោតអកុសលក្រើនក្រោសង្កត់បានដែលស្អាតអំណាចសតិរលឹកនៅដង្ហើមចូលនឹងដង្ហើមចេញសតិរលឹកនៅដង្ហើមចូលដង្ហើមចេញវែងវែងខ្ញុំគិតពីសំឡេងខ្ញុំគិតពីមុខខ្ញុំគិតពីរបបខ្ញុំគិតពីចោលខ្ញុំគិតពីក្តៅខ្ញុំគិតពីជើងខ្ញុំគិតពីចុកចង្កខ្ញុំគិតអ្វីអ្វីទាំងអស់បិទអោរអស់បិទណែបិទទៅជាអត្តចំោះបិទកាយទុកតែចិត្តមួយគឺការខាងក្នុងប្រោដកដង្ហើមចូលដឹងដកដង្ហើមចេញនេះគឺការបិទ5ទៅ6ដល់ដង្ហើមចូលក៏ដល់ដង្ហើមចេញក៏ដល់ប៉ុន្តែចូលវែងចេញវែងចូលវែងចេញវែងចូលដល់ទៅចូលចេញដល់ចេញពេលចម្រើនទៅដល់ពេលចម្រើនយូរទៅស្រាប់តែកាលនេះខ្លីវាខ្លីខ្លួនឯងដង្ហើមចូលខ្លីខ្លួនឯងចេញខ្លីខ្លួនឯងដែលគ្មានអ្នកបញ្ជាអត់
ដល់ដង្ហើមចេញផ្លៃចុះផ្លៃកុំព្រឹមដង្ហើមឲ្យវែងវិញកាលណាដល់ដង្ហើមឡើងវិញត្រូវផុតមុខផុតក្រោយផងអត់ខ្យល់បន្តរុកបដោតចូលផ្លៃចេញផ្លៃដល់ត្រង់ចូលផ្លៃចេញផ្លៃហ្នឹងដល់ហ្នឹងដល់ដង្ហើមចូលផ្លៃចេញផ្លៃដល់ថាដង្ហើមចូលផ្លៃចេញផ្លៃកុំសើរឿងថាមកវែងវិញបើបានផ្លៃហើយក៏ចេះតែខ្លួនទៅផ្លៃហើយបើសិនជារឿងសភាពចុកឯងចុកឈើដល់មកមុខលមោះចំដល់មុខជាបាតកាយចកកាយស្ដៅកាយត្រជាក់កាយបបាច់ចិត្តចេះតែតាមបានតទៅមិនរវល់នឹងអ្វីដែលកើតឡើងក្នុងទីចង្វាក់នៃការប្រព្រឹត្តទៅដល់ហ្នឹងតែចូលលមោះក៏អត់រវល់ចេះទៀតក៏អត់រវល់តំណែងក្នុងគ្រូក្នុងក្បាលក៏អត់រវល់បដោយដង្ហាន់ចូលខ្លីពេញខ្លីចេះបដោយបដោយទៅហើយស្រួលក្នុងខ្លួនកុំត្រឹមបាទព្រមតែទុកតែត្រង់ទេហឺចូលដឹងទៅដឹងឥឡូវយើងគិតព្រមទៅចូលដឹងចេញដឹងលែងគិតពីវែងគិតពីខ្លីចូលដឹងចេញដឹងចូលបានប៉ុណ្ណាដឹងប៉ុណ្ណឹងចេញបានប៉ុណ្ណាដឹងប៉ុណ្ណឹងចូលដឹងចេញដឹងចម្រើនយូរយូរទៅបាត់របស់បាត់ចិត្តបាត់ចាប់បាត់ទាំងនោះបាត់ទាំងមាត់បាត់រសើបរសេករសត់អត់អស់ហប់ចោលខាងក្នុងខ្លួនកាន់តែទៅស្ងាត់ទីតិចទៅតិចទៅស្ងៀមទៅស្ងៀមទីល្អិតទៅអត់ទៅមាត់ទៅមាត់ទៅតិចទៅតិចទៅកុំខ្លាចកុំភ័យកុំស្លាប់កុំព្រួយខ្លាចស្លាប់ព្រះមានសទ្ធាឡាថាអត្មាអញនឹងអង្គះដឹងខ្លួនឯណោះគឺថាដឹងខ្លួនស្ងប់ខ្លួននេះជាខ្លួនស្ងប់ចិត្តស្ងប់ចិត្តស្ងប់ប្រពួរសេចក្តីសង្ឃឹមអត្មាអញបានថាដឹងខ្លួនស្ងប់កាយស្ងប់ចិត្តស្ងប់តាមដានស្ងប់ចលអត្តិអត្តីតិចតិចទៅមកមកទៅតាមដានតិចតិចនឹងរហូតដល់លែងដឹងមានស្គាល់ចូលដល់ចិត្តអត់ចោលទៅខោចេញស្ងោទៅសល់តែចិត្តមួយសម្រាប់ដឹងទៅងើយកន្តើឥឡូវយើងក៏ចិត្តយើងត្រង់ខ្លួនខ្យល់មានខ្យល់អាឡេខ្យល់ស្ងប់ហើយស្ទើរតែមិនដឹងហើយមានប្រមាណទេណាស្ទើរតែមិនដឹងឥឡូវដំកត់ចិត្តនៅត្រង់មានខ្យល់ប្រមាណតែស្ទើរតែមិនក៏រឿយមិនតាមយ வை ជាអារម្មណ៍ហ្នឹងអត់ឥឡូវតាមមើលដំណើរលហើយហើយក្នុងខ្លួនតាមមើលពីថាចង់លហើយមែនទេតាមមើលខ្យល់ដែរនៅក្នុងឃើញលហើយលហើយអោខ្យល់ហ្នឹងមានលក្ខណៈលហើយលហើយតាលហើយខ្សែទៅពេញកាយអស់ពេញទ្រូងពេញពោះពេញដាក់ពេញជើងពេញមុខពេញមាត់ខ្សែជិះខ្សែប្រពត្តឡើងចិត្តជាធម្មតាអូននេះខ្សែមែនមានលក្ខណៈលហើយលហើយទៅលហើយលហើយហ្នឹងហើយហើយក
ឡើយបើយើងតាមបានឃើញនៅចលដែលមានលក្ខណៈលហើយស្បថានេះខ្ចោះហើយលើរំពឹងទៅចាណាមួយចំណុចទៀតមើលប្រទេសគឺរៀងកាយដែលខ្ចោះកំពុងតែចោទៅពីចោលរៀងកាយត្រូវយើងចាប់ពីចុងដល់ចុងជើងគឺចលែងដែលខ្ចោះកើខ្ចោះរលត់ទៅចោលឡើងទៅចុះឥឡូវយើងឯងចែកសតិពីរខ្ចោះមួយក្រុមរៀងកាយមួយក្រុមចាំមានសកលលហើយកែងរឹតច្រិតឡើងក្នុងរាងកាយនឹងស្តាមនេះឃើញចូលឡើងចូលឡើងក្នុងរាងកាយរាងកាយគឺទីលំនៅនៃតលកំពុងតែលំចុះខ្ចោលកំពុងតែលំចុះក្នុងរាងកាយពិនពិចារណាទៅឃើញថាអោខោទាំងអស់ការរលត់ការរលត់អោតហើយពួកយើងរិះសាសការៈទុកចិត្តថាអំណត់ក្នុងចិត្តថាខ្យល់ដែលមានភាពលហើយនឹងរាងកាយទាំងនោះជាតួរូបផងនឹងហៅរូបទាំងរាងកាយទាំងខ្យល់ហៅថារូបវិញ្ញាណប្រាជ្ញាទេដែលកំពុងដឹងនេះថាខ្យល់ថារាងកាយទាំងនោះថាជារូបសតិស្មារតីដែលកំពុងដឹងពិចារណាថានេះជាតួនាមផងមិនបានហៅនាមផងព្រោះសតិនិងបញ្ញាចិត្តទាំងអស់នេះគឺការដឹងរូបពេញក្នុងខ្លួនទាំងអស់ដឹងមិនចេះចប់ឲ្យរដឹងមិនចេះចប់ឲ្យចាំមិនចេះចប់ឲ្យទៅគិតចេះចប់ចឹងខ្ចោលមួយរៀងដែរមួយជាតួរូបផងសតិប្រាជ្ញាចិត្តដែលកំពុងដឹងនៅខ្ចោលនិងរៀងដែរជាតួនាមផងរូបនាមនាមរូបឥឡូវទៅចឹងណាតទៅទៀតពិចារណាថារៀបកាយទាំងមូលហើយនឹងខ្ចល់ហើយចិត្តបែកចេញពីគ្នាមើលដកខ្ចល់ដកខ្ចល់ដករៀងកាយដែលរៀងកាយដកចិត្តដែលកំពុងដឹងដែលចិត្តតាមមានតួខ្លួនរទេត្រមណាហត្រីត្រមណាហើយប្រោសត្រមណាហើយសត្វហើយគល់ត្រមណាហើយស្ដាច់មន្តីត្រមណាហើយដូនជីអត់មិនទេមានព្រមតាខ្ចោលមានព្រមតារិកាជាទីចោទៅនៅតលមានព្រមតនាមកកំពុងដល់ខ្ចោលនឹងរៀងចិត្តមូលនេះប្រាជ្ញាយើងទៅឃើញអញ្ចឹងអញ្ចឹងវាតែឈ្មោះអាត្មាអតិមុនមកនេះព្រមតហៅណាខ្ចៃហៅណាអ្វីៗសុទ្ធតែខ្ចៃហៅទាំងអស់តាមពិតគឺមានសត្វតែរូបហើយនឹងនាមមានព្រមតនាមហើយនឹងរូបរៀងកាយទាំងមូលនឹងចែកតួរូបសតិប្រាជ្ញាចិត្តកំពុងដឹងជាតួនាមធម៌ហើយកំពុងតែប្រព្រឹត្តទៅចោទៅមកធម្មតាក្នុងពេលគួយនេះអញ្ចឹងរូបធម៌នាមធម៌កំពុងអគុយនឹងឯងមិនមែនសត្វមិនមែនពលឥឡូវយើងពិចារណានឹងវិញហើយយើងទៅពិចារណាថារូបកាយទាំងមូលនេះបានពីអីអរូបរាងកាយទាំងមូលកើតពីកម្មចាស់ណាពួកវិញ្ញាណចូលមកចាប់រន្ធីនៅក្នុងផ្ទៃម្ដងហើយបានកើតទៅជារូបរាងកាយដោយសារទៅបននៃបាក់ទៅពីជាតិមុនណោអំពីបនឯងចាក់ដៃឲ្យកើតទៅជារាងកាយនេះអញ្ចឹងនាមធម៌គង់តែកើតកើតអីតើអូកើតពីនិតគិតតើមកគំតែមានចាស់ហើយនិតនិតអូក៏វាស្មានមធម៌ដែរ
ដូច្នេះរូបប្តីលោកប្តីតើឡើងតាមតាមបច្ច័យរូបឡើងមានកម្មជាបច្ច័យនាមធម៌កាលឡើងមានចិត្តនឹងខុសជាបច្ច័យកំពុងតែប្រព្រឹត្តទៅហើយយើងពិចារណាមើលតាមវាខ្លឹមសារព្រៀងកាយនេះបើសិនយើងដកខ្យល់វិញដករៀងកាយវិញដកអត់ចេញទាំងអស់តែត្រង់ណាហើយខ្លឹមសារអត់ហើយខ្យល់កំពុងតែកើលុតកើរលុតកើបាត់អត់បាត់កើបាត់តាមខ្យល់ទៅកើបាត់កើបាត់ប្រែគុជនិចហើយពេលណាកើឡើងចាក់តែមកឲ្យលម្បាអីអស់ទៅវិញទៅអរចានេះពិតជាមានដែរខ្ញុំនេះពិតជាទុកចានេះពិតជាមនុស្សរបស់ខ្លួនពេញបច្ចាណាចដល់ពីឃើញខ្យល់វាមិនទៀងម្ដងចេះម្ដងចុះកើតកើតបាត់ទឹកបាត់ហើយកាយគ្មានសំសាអស់មានសំតែចោលមានសំតែរៀងកាយតែមួយខាងចិត្តហើយរៀងកាយតែមួយសត្វសត្វមានអីសត្វសត្វសត្វដងខ្លួនតនឹងក្បាលខាងលិសក់ស្បែកសាច់សរសៃអឹមដែលដងសួរវៀនខាងក្នុងលំម៉ូតនៅពេញរៀងកាយទាំងដែលតកំពុងតែបច្ចោកាត់ចុះឡើងចុះឡើងចិត្តតែដាក់គ្មានតម្លៃអើកាយនេះមិនទៀតណាមិនទៀតព្រោះកាលឡើងទៅរាងកាយទៅនាំមកនៃលម្បាក់រាងកាយគ្មានសំសាយណាអត់អត់មានសំសាយទៅកាន់ណាចឹងដល់ឃើញកើតឃើញលឹកឃើញទៅគ្មានសំសាគិតទៅអត់ណីជាថោះជាសោះសូននោះទេចិត្តយកបានដល់នៅពីទីឃើញទៀងមែនឃើញទៅពេញអនត្តាកើតដីនឿយណាយហើយក៏លះបង់រាងកាយមួយខណៈមួយខណៈពីណាយលែងឆ្លាញ់លែងប្រាថ្នាលះបង់សេចក្តីប្រកាន់បានមួយខណៈមួយខណៈហើយចេះតែសន្សំខោហ្នឹងទៅសន្សំដដែលសន្តែទៅក៏ឈ្មោះបានសម្រេចនៅបឋមវិបស្សនាបានសម្រេចនៅបឋមវិបស្សនាដោយសារក្នុងនេះឥឡូវដាក់ចុះចុះមកតើលេខាឲ្យអវត្តណែអំពីការបណ្ដៃទៅការបាទៀនទៅទៅគឺថាយើងស្បាត់នៅវត្តខ្លះដែលជាចំណុចសំខាន់សំខាន់អំពីកិច្ចការបណ្ដៃនេះចំណុចទី1នេះអំពីលក្ខណៈជឿលក្ខណៈជឿសំខាន់មួយតើសំខាន់យ៉ាងណាចំណុចជឿនេះមានលក្ខណៈចំខ្លះមិនចំណាស់ព្រោះតើតាមយើងទៅប្រកបកថាមួយទីហេតុណាមួយនេះយើងត្រូវស្ដាប់បាននៅតាមចំណុចនេះប្រពុទ្ធរតនាយើងទីជំនឿដែលមាននៅក្នុងសាសនាប្រពុទ្ធតើប្រពុទ្ធនឹងជឿអីហើយលក្ខណៈអ្វីដែលជាគួរឲ្យសំខាន់ទីរតនាទីរតនាខាងក្រៅតើយើងទូកាអ្វីដែលជាសារៈសំខាន់ទីកណ្ដាលបើគឺយើងម
មិនបានយល់ចំកណ្ដឹងនេះច្បាស់ដែរទេយើងកាន់តែស្នាប់ទៀតខុសត្រូវហើយកែខ្លះខុសឬខ្លះត្រូវតែយើងអត់ដឹងអត់ដឹងថាត្រង់ណាខុសត្រង់ណាត្រូវឥឡូវខ្ញុំប្រាប់ស្មាតែគឺជួយនៅដំណាក់នេះប្រព័ន្ធសាសនាមានគោលការណ៍បីគេបង្អែកអង្គឯងប្រពុតសាសនាគឺថាគាត់ក៏បរិស័ទបានព្រឹងដែរព្រឹងរឿងប្រពុតសាសនាគឺផ្អែកទៅធម៌បីទីមួយប្រពុតទីពីរប្រពុតទីបីប្រពុតប្រពុតប្រពុតប្រសំទាំងទាំងនេះជាបង្អែកក្នុងប្រពុតសាសនាបើសិនជាទាំងបីគ្មានទេគឺគ្មានឧបសាសនាទេហើយដែលជាប្រពុតយើងបើពីយើងប្រណិប័តគឺឲ្យចំទៅធរទាំងបីអាហ្នឹងគោលការណ៍ប៉ុណ្ណឹងណាព្រះសម្មាសម្ពុទ្ធគឺថាប្រពុតតើចំណុចអីគឺសំដៅយកដូចអ្នកត្រាស់មកនៅធម៌នេះហើយបានយកធម៌នេះនោះយកមកសម្ដែងប្រាប់ឲ្យមហាជនលោកទៅទាំងអស់ទាំងមនុស្សទាំងទេវតាឲ្យបានកាន់ធម៌នេះគឺថាទៅតាមអតិថិជនរៀងខ្លួននេះគឺថានឹងលោកអ្នកបានន័យថាពុទ្ធនឹងជានោះមានរូបធម៌មានមធម៌តារអង្គគង់នៅឡើយមានរូបធម៌មានមធម៌រូបនឹងគឺប្រកបដោយអានចិត្តជំនះ80មានគុណ3គេថាលក្ខណៈទាំង32នៃមហាបរិយនឹងប្រពន្ធនោះហើយមធម៌គឺព្រះអង្គបានប្រដឹងនៅចក្រារយសច្ចបានដល់ទឹកប្រចាំខោពុទ្ធជាទុតសមុទ្រយសច្ចខោពុទ្ធខែនាំឯកតោវិរោធសច្ចខោអនុទ្ធអ្នកសច្ចខោពុទ្ធជាផ្លូវធ្វើដំណើរទៅទីរលត់ទៅនិងវិញ្ញាណអង្គនោះគឺប្រដំខោឡើងមានដំណរូបធម៌មានដំណរធម៌មិនមែនប្រពុតនឹងជាអតិទេពមានតែឈ្មោះទេមិនមែនអតិទេពមានតែឈ្មោះទេព្រះអង្គមិនមែនជាខោមិនមែនជាប្រាមិនមែនស្អិនអត់ព្រមឬក៏ទេវនិកាណាមួយព្រះអង្គមានចិត្តជាមនុស្សគាត់មានចិត្តជាមនុស្សមានតម្រិះតាបបៃតាមានអីដូចយើងចិត្តបបៃតាបងឈ្មោះបបាទៅលើខ្លួនតាអ្នកបបៃតាឈ្មោះនេះទៅជាបតិគុតមានរមហាវិជានេះប្រយ៉ាងហើយអង្គមានតកោដែលខាត់យតតោសក្យៈវិញត្រង់កើតនៅក្នុងដែលតកបានត្រាក់ក៏បានរហូតអញ្ចឹងអង្គជាទៅជាមនុស្សជាមហាបុរសមានកំណើតតែជាមនុស្សដែលធ្វើបច្ចុប្បន្ន29ចន្ទុ
ដែលតាមប្រាំបានអស់ជាប្រមាណតាមពុទ្ធនេះអញ្ចឹងគេត្រូវសិក្សាអត់ថាពុទ្ធអីតាមជាបណ្ដាគិតនឹងយើងថាពុទ្ធគ្មានរូបយកតែលក្ខណ៍ហើយយកបរិយាកាសតាមអំណត់នឹងរឿងមួយដែរទៀតតែនិយាយលើស្ដាយគឺរបស់ដើមតែព្រះជាអីព្រះអង្គបានត្រាស់ដឹងនៅសច្ចៈអរបន្ទាប់ពីការត្រាស់ដឹងព្រមទានធម៌ទេសនាដឹកនាំវិន័យធម៌អស់55ឆ្នាំទីនេះនៅអរនឹងបានគេហៅថាពុទ្ធធម្មរុចិត្តធម្មរុចិត្តប្រែទៅស្ដាប់នៅធម៌ណាហើយចាំគឺច្បាស់នៅធម៌រីកនេះបាច់ហើយស្ដាច់របស់ធម៌ទឹកព្រះអង្គព្រមបានសម្ដែងធម៌នៅបានត្រាស់ដឹងធម៌ហើយបានសម្ដែងចិត្តនឹងហៅធម្មរិកជាស្ដាច់នៃធម៌ថៅធម៌របស់អង្គលោកសម្ដែងនោះគឺជាទីតធម៌ប្រែថាបំពេញមាសរបៀបព្រមដៃថៅថារបស់ព្រះដល់ទៅប្រំដែនលើក្នុងព័ន្ធធម្មខណ្ឌធម៌របស់នេះបំពេញលើក្នុងព័ន្ធធម្មខណ្ឌបន្តពីមើលមកព័ន្ធសំខាន់ប្រាក់វិន័យពីមើលមកព័ន្ធសំខាន់ប្រាក់ពេលផងព្រមើលពីព័ន្ធសំខាន់ប៉ុន្តែទៅតែអវត្តរបស់ព្រះអង្គទ្រង់ស្រេចទៅតែហូមចុះទៅក្នុងអវត្តទី1របស់បាបាសអកករណាព្រះយ៉ាងមិនទៅដល់ទាំងទី1ទីទីពុសរៈពុបតន្តតិគឺរយៈពេញនៅប្រសិទ្ធអត្រូវមួយទី3សច្ចតបរយៈចរណំគឺរយៈចម្រះចិត្តរបស់ខ្លួនស្អាតរបស់នោះទី3វិន័យសតៈបស្សករណំប្រសិទ្ធពុសរៈពុបតន្តតិអតិធម៌42000កំពុងដល់នៅក្រោមសច្ចតបរយៈចរណំដែលនេះអវត្តនេះនឹងហេតុដែលជាគោលការណ៍នៅហើយដែលជាទួធរនឹងត្រូវស្គាល់ទី1គឺមិនច្បាស់ទី2បំពេញកុសលទី3អបរំចិត្តនឹងបទធរដែលព្រះអង្គសម្ដែង45ឆ្នាំនេះដល់ពេលមហាជនបានទៅស្ដាប់បទធរនេះមហាជនបានចូលស្ដាប់បទធម៌ក៏របស់ព្រះធិតាតូនស្រីរបស់កូនតូនប្រុសរបស់កូនបានចូលទៅស្ដាប់ធម៌ដែលតែបានមានលទ្ធិព្រមបានរកចំណែងໃຜនោះណោះពេលនោះក៏តែមានសទ្ធាក៏បានជឿជាក់ហើយទៅចូលទៅបួសច្បាប់ទៅចិត្តជាភិក្ខុប្រែថាអ្នកឃើញភ័យគឺបំសាសំតាហេតុយ៉ាងទីកតិទេភិក្ខុនោះប្រែថាអ្នកឃើញដោយភ័យក្នុងបំសាទុំភ័យយ៉ាងម៉េចសំតារវត្តមានធម៌4ទេអង្គជាតិចិត្តរដ្ឋដាក់គិរិយាវត្តដាក់ជាតិធិវត្តដាក់លក្ខណៈវត្ត
ជាទេវតាដែលកើតជារាវរៈវិលចាក់ដល់ព្រីជាទេវតាវិលឈឺចាក់តែអនវតាវិលស្លាប់វិលទៅវិលមកវិលទៅវិលចាស់វិលឈឺវិលស្លាប់វត្តធម៌នឹងមានខ្លាំងលើនឹងប៉ុន្តែវាប្របាំងដល់ប្រជាជនមិនមែនជាបរិយាហើយក្នុងលើវិញមានប្រះរយៈទេមានប្រជាជនព្រះរយៈគុណព្រះសំត្រង់ឯងជាហរិយៈដល់ព្រះអង្គសម្ដែងផលទេសនាទៅដូចនោះបញ្ចវគិ៍វិខោណាបញ្ចវគិ៍វិខោវិខោទាំង5អង្គបានន័យថាបក5លក្ខណ៍ឯងដែលបួសចាប់ចុះត្រាក់ទៅប្រែព្រះនោះបានដាក់ផលទេសនាបានត្រាក់ដឹងតោះហើយបានបួសជាវិខោក្នុងពុទ្ធសាសនានឹងបញ្ញវិធោគឺចឹងបានកើតជារយៈហើយទៅសង្ខៈសង្ខៈសង្ឃោវិខោសង្ឃោហេវិខោសង្ឃោវិខោនឹងសង្ឃោតឡាសង្ឃោប្រែថាប្រុសហើយប្រែថាអ្នកជីកបានប្រែរំដោះពួកក្រុមទីរាជីហ្នឹងហើយគោតាមគោប្រំវិខោមានតម្លៃតាមអង្គបញ្ចវគិ៍បញ្ចវគិ៍យគ្គយៈគឺវិថាជនមានពួក5នេះតំណាងឡើងណាប្រកបកើតឡើងណាអញ្ចឹងសង្ខៈប្រែប្រំវិខោសង្ខៈប្រែទៅប្រំវិខោណាតាក់មួយព្រះថាអ្នកអ្នកបន្លប់ណាតាំងតែព្រះថាអ្នកបន្លប់សម្លាប់បន្លប់រៀបធៀបទៅដាក់មកដូច្នេះបងអ្នកបន្លប់ឯងអញ្ចឹងបានសង់លុបចៃមានអង្គទីពិខុស4អង្គកហតង5អង្គសង្ឃ10អង្គសង្ឃ20អង្គសង្ឃលើកទី20អង្គសង្ឃតាមបែបបានទៅចែកសំមានបែបម្ល៉េះចក្រវេសំខតវេប្រកមកវិញមាន4អង្គបញ្ចវេតាមអង្គទេសវេ10អង្គវិសតវេ20អង្គអតរេកៈឬទេវៈលោកអង្គទី20អង្គលោកចែកឯងនិយាយត្រូវស្គាល់ផងស្គាល់ផងបានយើងស្រួលទៅប៉ុនទៅទីព្រះដែលលោកព្រះតាំងជាប្រាប្រងនេះសម្រាប់ធ្វើកម្មកម្មនិងសាសនាមាន4អបឡោអណអញ្ញត្តិកម្មញ្ញត្តិទុយកម្មញ្ញត្តិបកកនេះសំបុត្រអាចធ្វើកម្មបានទាំងអស់វាលែងតែវាលែងតែតែធម្មតាណាតែធម្មតាធ្វើបានឯងបងអស់វាលែងតែខណ្ឌវាលែងតែអាភិកម្មឬក៏ឧបរមតិកម្មធ្វើកម្មខណ្ឌបួនអង្គធ្វើអត្តសិទ្ធអត្តបានហើយសង្ខៈបួនអង្គបរិវណ្ណកម្មធ្វើកម្មនឹងអត្តកម្មណាដោយជាបុគ្គលតាមបទានតាមធ្វើតាមរបស់អង្គ
អាភិបាលចាំគឺថាទេអ្នកឲ្យចូលទៅចាំស្ដងវិធិសារៈធៀបនឹងកម្មផ្សេងនេះពីខោមាន5អង្គពីខោមាន5អង្គឡើងទៅធ្វើអបប្រដាធ្វើវរណកម្មប្រដាធ្វើកថាកម្មប្រដាតែឧបរមតិកម្មបំពុះនៅក្នុងវិជ្ជាទេនឹងអភិនកម្មមិនបានទេនេះធំទៅតាមផ្នែកយ៉ាងណាឥឡូវយើងពីសង្ឃវិហារចិត្តរៈ10អង្គទីបាទទឹកចាំបានទៅវិលតែអភិនកម្មធ្វើបានបំពុះបានធ្វើបរបានកថាបានដល់ចង់មាន20អង្គឡើងទៅទៅបានព្រោះអភិនកម្មបានអញ្ចឹងយ៉ាងមកទៅអង្គធ្វើតាមអីក៏បានធ្វើទាំងអស់ហ្នឹងសំនឹងវិទ្យាព្រោះសាសនាតើអ្វីនៅក្នុងសាសនាទុកផងទាំងអស់ហ្នឹងលោកផងទាំងអស់ហ្នឹងមានសំនឹងឥសរភាពដូចជាលោកនិយាយថាវេទនហំអញ្ចឹងថាតួយ៉ាងវេទនហំអញ្ចឹងរបស់អង្គទៅវាចង់កាត់បានទេបានធម្មបានចិត្តព្រោះខ្លួនអង្គទៅត្រង់វាដឹកឆាន់បានណែឆាន់បានណែថាបានដឹកឆាន់បានព្រោះប្រពន្ធជាមិនជាបែបណានៅអនុញ្ញាតនៅមកដល់ដល់ការប្រើនៅការឆាន់ដល់ខ្លួនអង្គបានណែអញ្ចឹងវាសក្តបានឆាន់បានតាមវិញថាមកទៅធ្វើអបោ5សង្ឃានុភាពគឺវាហៅថាឆាន់បានធ្វើអបោតនកម្មបានយេឥឡូវលើរឿងមួយទៀតអរដូចជាបលតនកម្មអបលតនកម្មតែថាប៉ុណ្្នឹងទៅប្រាក់អបលតនេះអលោកអលោកអលោកតនកម្មគឺយ៉ាងមើលឯងហើយបាក់មើលមកអលោកតនកម្មគឺសំដៅប្រាក់អញ្ចឹងលបងនេះទៅទៅលើប្រគុណឡើងចេញទៅរកអូឡែសំពួតអង្គគ្រាបឡោតនកម្មទៅលើប្រភពតែព្រះឲ្យទៅលើប្រគុណនៅធ្វើអបោកម្មដល់ទៅខ្លួនឯងទេមនុស្សចង់និយាយថាបានខ្លួនបាបនឹងវាសន្តិឲ្យខ្លួនឯងជាបឡោតនកម្មដល់ទៅខ្លួនឯងទេមិនទេមិនដែលធ្វើអឡោតនកម្មឲ្យទៅខ្លួនឯងទេតែខ្លួនឯងសម្រាប់តែបើកនិយាយអីអឡោតនកម្មទេអឡោតនកម្មគេធ្វើសម្រាប់សំទម្លាប់លើបុគ្គលណាមួយតែមិនមែនអោះមួយទៀតហើយឥឡូវតើមកត្រង់ចិត្តមួយអាចពោមួយមានទេយុគេវេសន្តិទេអ្នកពីព្រះអង្គខ្លួនអោះតែបងអង្គឲ្យតែបងណានេះបួនអង្គណាចំណឹងបីអង្គទៅចំណឹងមើលអង្គទៅចំណឹងមើលអង្គណាឥឡូវមានធម៌មានស្បប់មានធម៌មានស្បង់អង្គឥឡូវទៅចែកលោកឲ្យតែអង្គណាមួយទៅបីអង្គអត់អង្គបាទនេះប្រឡោកណកម្មចង់និយាយទេតែបើតាំងជារបស់ហ្នឹងក៏ដែរបាយយកទៅបាបដែរចុះទៅ4ណាគឺ
គឺយកទៅឆាប់យកទៅប្រែប្រែទៅព្រោះនឹងចេញមកបរិយាហើយមិនចាំបាត់យកកលក្ខណៈបាត់ហើយយានាងារដែលឯងទៅធ្វើនោះមានតែនឹងតែចាំឲ្យបានថាតែផងចឹងក្រៅទៅខ្លួនយូរស្រឡាញ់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 ទៅបែបហ្នឹងតើលោកចិត្តពីហោះហ្នឹងទៅមកនេះតាមចឹងតាមដូចទី3ហ្នឹងត្រូវនមស្ការ3ទៅពុទ្ធតោតោនឹងអបអរគុណខនឡើយដល់ប្រឹកលើតែពៀនតែនៅសតអដំណាងពុទ្ធណាទៅតអផលតាមពុទ្ធសតនិន័យទាំងហើយថាព្រះអង្គជាព្រះនិព្វានព្រះអង្គនៅផ្ដាំអង្គតាមនាមយើងណាស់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 យើងយើងណាស់យ៉ាងម៉េចយើងនឹកឃើញថាគេឯងរបស់វាសអរហត្តអហង្ហើយខ្លួនឯងនៅពិតទឹកចិត្តព្រះនៅបានសម្បត្តិផងតែតម្រង់អស់ព្រះទៅបានអីសម្បត្តិទៀតមិនហើយជុំបានសម្បត្តិណាស់បានព្រះអង្គថាណែអណំកុំយកណែចិត្តនឹងខុសហើយខលវិន័យថាគុតមានយកជាមួយណាព្រោះថាគុតទៅចែកឲ្យអ្នករាល់គ្នាអីបាទណាថាវិន័យនឹងថាគុតទៅចែកឲ្យអ្នករាល់គ្នាបានលើកតាមខណ្ឌនីលគឺគណនីខុសទាំងឡាយណរជនណាជាបានតជាបានថាពីខុសពីខុសនៃឫសតាទៅធ្វើទៅទៅរកសម្រាប់អពរចិត្តយកផងទៅជាទីពឹងដំណើឈ្មោះថាជាអ្នកគោរពគឺដល់ព្រះថាគាត់ថតថាគាត់ត្រែងទៅអស់ហើយណែលោកព្រះនេះគឺលោកតាមអញ្ចឹងបានកថាហ្នឹងធម្មខណ្ឌក៏បានបាតារៈណੰគុតលោកសន្តិសេចក្តិតបរៈតបណ្ណណាជាព្រះនឹងហើយជាអាចារ្យលោកអត់មានតាមថាឲ្យអណាធិព្រះជំនឿសាធិជនអត់ទេលោកបានថាមានពិខុសឡើយអំណឹកអត់អំពីតថាគុតទេគឺធរនៅតែថាបានសម្ដែងវិញហើយជាព្រះអាចារ្យជាតបដានៃអ្នកនៃលោកបដាលោកបានទៅលើកថាបាទគាត់និយាយព្រះម្ដងអត់អំពីពុទ្ធបាទគាត់ជាទូព្រះអញ្ចឹងនិយាយថាបាក់កើតត្រង់ទេត្រង់ទេត្រង់ថាមិនបានត្រង់ថាទិញឃើញព្រះបាទគឺធរមានធរតែជាទូរត់អញ្ចឹងយើងហំប្រឹងសិក្សាព្រមចិត្តតែតែណាមួយមិនបានសិក្សានឹងបានស្គាល់បាត់ទេនឹងមិនគាត់ព្រះទេមកជាមានតែពីរដាក់ក្នុងសតវិជាទៅគ្រប់ស្រុកប្រកបទៅហើយប្រើឡើងថ្វាយគុំទៅហើយវិខានគុំស្គីទៀតទៅម្លែបានលើសក់ម្លែបានប្រដៅអីសក់អ្នកនឹង៣ព្រះតែនៅស្គាល់ព្រះយ៉ាងនេះនេះអត់ស្គាល់ទេព្រោះមិនបានដឹងអត្តរូបធម៌ឬជានៃខោមិនបានដឹងអត្តរូបអត់រូបអត្តរូបធម្មឡើងចិត្តព្រះអត់បានធ្លុះអរិយទេព្រះអង្គចំណាយអំពីអនាតានស្ទេណែវត្តរហេចោលួនតោចម្រើនយូរចិត្តបានចិត្តឆ្ងប់និន្នឹងតោនេះណែព្រះបានតាន់តាក់បានគ្រប់យ៉ាងកលជានៃខនឹងហៅកពុទ្ធកពុទ្ធនឹងមកទៅឋានក្នុងលោកយើងតាមប្រកាសណាស់គ្រប់អង្គរីរាល់ថ្ងៃនេះបាទប្រពន្ធមកទៅថាហើយបាទខំទាំងមកខំទេតែគេជឿព្រះឲ្យមកទៅថាព្រះមកឯងអត់មកទេ
ថាបើអញ្ចឹងពុទ្ធរបស់ខ្ញុំមានទុកពីណាអត់ព្រះអង្គក៏និយាយបាត់ទៅហើយអញ្ចឹងយើងតែរៀបខប្រកបអត់ទៅឯខនឯព្រះពុទ្ធអញ្ចឹងចូលមកចម្លងទៅបានតាមមកដែរបានទៅទេបានសុខសម្មាបានទៅបរិធិរខសមាធិអំបញ្ញាវិបណ្ណអ្នកនឹងពុទ្ធថាបានឃើញព្រះពុទ្ធដោយភ្នែកពលគឺតែហើយចិត្តក៏ចាក់ទៅភ្នែកតែណាបានឃើញព្រះពុទ្ធដោយភ្នែកចិត្តចិត្តបានតែបានហើយនៅដែលរីករាយទុកបានតែបានសើចនៅដែលហេតុចិត្តបានតែបានសើចនៅដែលស្ងប់កាយស្ងប់ចិត្តបានតែបានសើចនៅចិត្តបង្កចិត្តនិតបានតែបានសើចឃើញបាក់នៅបាត់ហើយបាត់ទៅច្បាស់នៅត្រៃលក្ខគឺបាត់នៅចក្រានៃអត្តបានទៅនៅអ្នកអោនៅពីនេះនឹងនឹងហើយប្រពុតប្រពុតដល់ទៅហើយប៉ុន្តែក៏មានកលខ្លះដែរដូចជាព្រះអង្គប្រតិថាដូចប្រពុតតែមកតប្រពុតទីតែតែដូចទៅគឺលោករហ័ជីវតនាងព្រះដែរប៉ុន្តែដែលធំជាងគេគឺធម៌ធំជាងគេគឺរតនេះធំជាងគេគឺធម៌ជាមកធម៌ចំណុចតែគឺធម៌អញ្ចឹងសង្ខារគឺការសំខាន់មកឯសត្វមាន3ប្រពុតព្រះធម៌ព្រះបព្វតំណាងព្រះប្រាប់បរមហោរហូតដែលដីត្រីរធាននិងសកលបន្តផលផលឯធំជាងបើយើងមានប្រាប់បរមហោរអាចមានដំណាប្រណខោក៏នៅរយៈបទឋានដល់ដល់ឋានគាត់ដែរបតោអង្គើបាទធ្វើការប្រជិតប្រតាមនឹងមកជាបង្កពួរនៃបុណ្យសាសនានិងរឿងពុទ្ធសាសនាអញ្ចឹងយើងត្រូវស្គាល់ពំធ្វើបាតាមទៅកាយាចិត្តតែបងនិតទុច្ចរិតដល់លះបងកាយសិករិត2វិចិរិត4មនុស្សសិករិត3កាយសិករិត3ទី1សម្រាប់ហានទី2ដូចគេ3ដូចប្តីគេប្រពន្ធគេអនតានៅសិករិត3វិចិត្រក្រពួនទីមួយនិយាយក៏ផងទីពីរនិយាយយូរយូរចាក់អោទីបីនិយាយពីអប្រជាទីទីបួននិយាយពីប្រយោជន៍សំខាន់ប្រហែលនៅមនុស្សទៅចរិត3ទី1សម្លឹងទៅចាំបានគាត់គេទីពីរវាបានចែកងុំក្នុងចិត្តទៅចាំអធិនេះទីបីយល់ហុកមិនឆាតទេអធិកម្មផលអត់ជឿអង្គលអង្គអប្រនេះការប្រព្រឹត្តអប្រកតាមទឹកចាវិចារណ៍ចិត្តនឹងយើងត្រូវតែលះបង់ណាត្រូវលះបង់និងសត្វបបបាសអក្រណំទីវិទ្យាខោចេញមកគឺនៅលើការប្រព្រឹត្តសុខហ្មងហើយសមាធិរសាតែសុចរិត3ការយសុចរិតវិចិត្រកមនុស្សសុចរិតសមាធិហ្នឹងសមាធិទី1នឹងសម្រាប់បច្ឆេទសម្រាប់សតិទី2ជួយដល់គេទី3ជួយនឹងប្រពន្ធគេព្រៃគេហើយចិត្តឯករាទី1ជួយនិយាយអត់ទី2ជួយនិយាយចាក់ដាក់យល់ទី3ជួយនិយាយអត់ទី4ជួយនិយាយប្រៃប្រាមនុស្សទី3
ទីមួយមិនសម្រាប់ទៅចង់បានដល់ទីទីទីមានលាធរទីដៃសមាធិសមាធិតែសមាធិណាគោលការណ៍ទៅតាមទីបងពេញប្រោះដោយលោកជ័យពុទៀនតតាម5 3 4ព្រះអង្គរស័កតពួននិងសត្វតែកុសលធម៌អតិបិបត្តិបរិយាយប៉ុណ្ណឹងគឺបរិជ្ជគឺសមថៈនិងវិបស្សនាកម្មដែរនេះគឺការសាសនាបង្ហាញសាសនាមាន3រូបធម៌ទៅនេះឥឡូវមកខាងបណ្ដាប្រតិបត្តិសាសនាមួយទៀតគេហៅព្រហ្មញ្ញសាសនានិងទេវរសាសនាសាសនាខាងក្រៅទៅដែរព្រះមិញសាសនាតែពួកព្រាហ្មណ៍អាចារ្យគេប្រកាសគេមានព្រះគេព្រះព្រំព្រះឥសូរព្រះនរាយណ៍នេះព្រះគេបីព្រះព្រំដាក់រើមិនវងអាននេះព្រះតនបានពលចែកទេដល់ចែកទៅកាលទៅទៅអត់ដាក់ទៅម្ដងព្រោះគាត់ធំហើយប្រគំអរគុណអត់មិនទុកណែកត្តារៀងគេដោបានណាហើយផ្លូវចិត្តអញដែលជឿព្រះអង្គមានបានត្រាស់មកណាអំព្រមជាព្រះរបស់ព្រះប្រអិសោពលរៀននិយាយតាមលឿនណាប្រអិសោឆ្លប់ទៅតម្លាក់វិញឆ្លប់វិញឡងទឹកឆ្លប់ថាឆ្លប់ទៀតឆ្លប់ទៅតាមរៀងវិញរៀងអញឆើណាតាមបងចាក់ផងផងណាដូចមិនលេងព្រះកម្មតបតដែរនៅច្បាំងអញ្ចឹងព្រះចេះខឹងនៅអន់ចិត្តនៅកម្មដៅតាមទៅទាំងផងផងចាក់សាសនានេះខំពីទៅសាសនាព្រះពុទ្ធសាសនាបានចេះអំពីកម្មនិងផលដែលយើងបានសម្ដែងមិញតបបបដាក់ណាំងក៏ស្លាប់ក៏តាមទៅតែក៏បរិយោទៅប៉ុណ្ណោះតែជាជួបអំណរចិត្តកម្មអំពើផលបានដែរសតចិត្តកើតពីកម្មសោកម្មខ្មៅគុសលអកុសលជាអ្នកផ្ដល់អស់សកលឯកតបានចិត្តយកពីការរត់នៅសាសនាដល់ព្រមសាសនាគេអត់និយាយចឹងទេសាសនាគេហៅសាសនាអង្គក៏សាសនាវកចំបានអាយុដែលចំបានសក់ចំបានចម្រើនត្រូវតែទៅអវកបុគ្គលប្រអីទៅនឹងប្រាជ្ញាដល់វកទៅតរីចំណែព្រះណាតការៈព្រះជាមិត្តចែងមិត្តធម៌បៃតងមិត្តតូនតូនតូនធំតែតូនតែធំមានតែបុណ្យធំតែចំបោះទុកតែចំបោះហ្នឹងណាអត់ទៅគេទៅអបិជនក្រៅណាណែគេទៅឡបណាទៀតគេលោកតាអំមានគ្រោះថ្នាក់តើអត់ទៅចាំទៅចាក់ទូស្ទាយទីណាគ្រោះឈឺណែឈឺដល់គូបោកគេចុះទីឡើងហើយមានតាំងតាក់ណាចឹងទៅតែសំដងកាត់ពពុះបានវានិយាយកំពស់ដីកាត់នេះនេះអរិយបុរមន្តពុទ្ធនៃស័កបតីកំណុំតិចបតិអានិមោនីអានិជ្ជមនុស្សសត្វសារពើសោតតើ
បានធ្វើបាយផងបាយសតដាក់ទៅក្នុងក្រុងទៅហើយចាំគេនិយាយជាមួយនឹងតាមវិញផងគាត់ជួបព្រោះជាប់ក្នុងខែប្រតិភូបាក់ដៃអញ្ចឹងទៅហើយអស់កម្មអស់ជាពីដើមវិជីទៅជួនកាលគេប្រាប់ថាមុននរឯងមិនដែលគាត់នឹងនរឯងត្រូវរត់ឲ្យខ្វាច់នេះអស់ទៅយកតែខ្វាច់ចាមហ្នឹងអត់ដល់ស្មោបុរាណគេរត់ដល់ដល់ស្មោតែទៀតដល់នៅគេមានគ្រឿងចាក់វិជិត្ររត់ក្នុងផ្លូវគេទៅខ្វាច់នឹងវាបានបកអត់រឿងសារព្រមសារជនព្រមឯកហើយសាសនាឯសោនេះអុយសោនទៅពលណាស់ព្រះព្រមនឹងប្រពន្ធណាស់ពីអាចស្បលើកើតពីគតិញ្ញានឹងធ្វើលេខអរគ្នាទៅចង់ឲ្យយើងងងបើដល់គេងងគ្នាទៅរត់ពីអាស្មានប្រពីតែទៅរត់ឯងអញ្ចឹងអញ្ចឹងចូលវត្តតាមតាមនឹងទៅយ៉ាងណាបើប្រណាំងហែកប្រាំទៅហើយនោះហើយប្រតបាលោកយាយហើយលោកតាយអូទីមានវិធីនេះគេហៅថាពេលវេលាចាំស្មាត់យកពីវិធីពេលវេលាវិធីនេះគេហៅវិធីយ៉ាងបាក់ទៅត្រីគេតាមមកជុំនេះទៅផងសាសនាប្រវាញ់ដល់ចឹងទៅព្រលឹងឡើងគេយកឆ្នាំទឹកឆ្នាំដីយកឆ្នាំដីខាងស្ព័រហ្នឹងចោះទៅក្នុងទឹកគេហៅទន្លេកំពីគេហៅស្ងៀមបាទេណោះមិនលេងមានទឹកណែយកបាទៀតតែទៅទឹកឯងវាបាទតាំងគេមុតទឹកគេមុតទៅបាទដីងល់តាមតាអោទុំគីអោទុំគីអោទុំគីបលកម្មអញ្ចឹងក្នុងកំពីខាងប្រមាញ់បានរៀនបានប្រដិតទៅវិញអើទៅត្រូវហើយគេយកទឹកមកអមកទៅនឹងអាចដល់ទៅចាក់ស្រោក្នុងអរិយរូបលក្ខរបស់លោកទីសូនទៅហើយតែសូនទៅអូចេញមកតាមផ្លូវទៅហើយគេត្រង់ទៅនឹងទៅលោកលោកលោកវត្តថាទៅគេថាអស់បាបហើយអស់បាបហើយមានបាបទៀតទេហ៊ុនខ្លួនឯងបាបបានតហើយចេញងាយអស់ហើយតែមកពីក្រុមចាំពីក្រុមចាំពីសពថ្មីយើងជាប់ទៅហើយប៉ុន្តែវានៅដល់តែហៅទំនៀមត្រឡប់ទេអ្នកកម្មសក្តាព្រមមាញ់នោះវាទេវាទំនៀមត្រឡប់ជាប់មកហូបតែនៅតែដល់គេធ្វើវិធីបំត្រង់បំត្រង់សន្តិដីស្ទុកសន្តិដីចម្រើនបោះហើយបានហើយតាំងដៃលាវាបានណោមទៅទីលាបានដែរបងលាបានបងទៅព្រឹងលាបានសត្វតលក្ខណៈព្រមសាសនាទៅដូច្នេះប្រកករណាអានៅចំណុចទៀតរឿងខ្វែកថាយកកោតទៅស្បកព្រោះខែខែចាំកថារំតៃរំជឹងរំកតបអស់សតាព្រមញ្ញសាសនាណាបងណាណែវិកថាទុផងបងដែលមកទុផងវិបស្សនានៅក្នុងមជ្ឈបុរីត្រូវយកពីរឿងសាសនាអត់ឡប់ទៅវិញទៅតែមកគិតយ៉ាងម៉េចអត់ដឹងហ្នឹងទៅតែមកប្រឡងហើយមករៀនយកសតាទួវិបស្សនាបានលើអាចារ្យបស្សនានេះហ្នឹងប៉ុន្តែយ៉ាងម៉េចយកតែចេះដឹងនេះ
ត្រឡប់ទៅវិញនៃការចេះដឹងត្រឡប់វិញទៅព្រះព្រះទៅកាត់បងនូវទំនៀមទម្លាប់មុនត្រឡប់ប្រាប់ទៅគេលោកតោយិតយុពុទ្ធោថាអាត្មាកម្មតរតថាវាស្មានតឹងព្រះទៅខំទៅរៀនអស់បច្ចុប្បន្នឆ្នាំអស់ហើយមកចាស់ហើយព្រោះដល់នឹងគ្រូថោឲ្យដល់សំដែងផលទេនឹងដែលរះផងប្រមាញ់សនាឲ្យតាំងអើយោឲ្យធ្វើម៉ែមកដល់ឥឡូវស្មានតែធ្វើទៀតហើយនឹងនិយាយចាំទៅទឹកបងទៅលីទៅអត់មកមិនហ៊ានធ្វើទឹកទេដាច់ស្ងហ៊ានចាថាទៀតទេហ៊ានគូយន់ទេហ៊ានស្ដាប់លោកទៀតទេនឹងនិយាយបដាឲ្យអត់ទៀតមកទៀតទេអនុបាតានឹងប្រមាញ់សនាអ្នកទៅចេះអូនថាប្រាប់ប្រកបកំឡប់ទៅវិញថាអាត្មាព្រឹងតែមកពេញវិជ្ជាថ្មីមិនស្អីក៏ប្រដៅដល់មករៀងតើមកវល់ហើយពេញជាតិបច្ឆេងមើលបានសញ្ញាបត្រប្រមាណនេះមិនលេងទេអត្តកាយថែមទៀតនៅអង្គណាមានសក្ករណាមោតតេខាបន្ថយតែបានតើជំនឿដល់ទេទាំងអស់ព្រោះព្រោះយើងជាតួប្រសងផងជាតួប្រសងបងឯរបស់ពុទ្ធរតតានេះព្រះអង្គប្រកាន់សុខតែជាតួប្រងទាំងអស់ជាបង្ហាញរបស់ពុទ្ធបរិស័ទនេះគោលសាសនាផ្លូវផងពិចារណាមកជាលោកតាមទៅវិញតាមតាន់មកផ្សេងដល់ព្រឹងយើងបានចេះទៅយើងគិតយកការដែលដឹងទៅព្រះព្រះពីដើមមកថ្ងៃហេតុតែដឹងលោកដល់គួយបាច់បីទេជាទឹកមកតែវត្តនេះទឹកក្នុងទឹកកែទឹកចតាអស់ហើយវិជាទេខ្លាចតែបានបងលឺសូវិខាវិខាធ្វើបទមានបាយសីអត់បានបងទេតែមានបាយមានបាយសីបានបងខំប្រឹងនឹងកប់រលឹកកប់ចាប់ប្រកចោលទៅតែទៅទៅទៀតព្រោះតែបាយសីឆ្លាតធរទីកោពីបងវិញមួយឥឡូវនិយាយមកតបតាំងយើងដឹងថាអូនោះណោះមិនមែនតែពុទ្ធសាសនាតែបាយសីនេះឆ្លាតធរនេះសកលទៅនេះនឹងវិចារណាទៅចាណាទៅព្រោះព្រមៃសាសនាជាសាសនាគេក៏លឹកហើយនឹងជំនីណាយូរនេះលឹកនឹងពីនេះអ្នកតើតើគេព្រឹកណាងហើយព្រមៃសាសនានេះយកតែនៅព្រះមកព្រះលឹកតែយូរនេះហ្នឹងហើយដែរកន្លែងណាឆ្ងាយឆ្ងាយដាច់ប្រយ័ត្នផងអំពីពុកព្រមៃហ្នឹងខ្មៅឡើយនៅទំនៀមទម្លាប់ធ្វើបាយសិនយើងបាយសិននៅតែបកដើមគេទឹកឲ្យសំតែនៅទឹកព្រោះឡងបាយសិនឆ្លាក់ឡើងហើយព្រះនាងលឹងទៅនឹងយើងនិយាយបងមានរបស់និយាយតែទៅមិនណេះមិនដឹងស្មានធរនឹងវាស្បើណាស់ដល់ឡាក់ទៅមកងងគិតខ្វាយនឹងខ្លួនលឹងរបស់និយាយលោកតាទៅប្រពន្ធទៅទៅអ្នកទៅនេះយើងទៅឲ្យចាញ់ងាយណាស់ចេះអញ្ចឹងពីខាងទៅខ្វាយខ្លួនតើទៀតទេអាស្មាពីដើមដើមខ្វាយខ្លួនហើយដល់ដឹងថាទៀតដៃអើយទៀតឡើងទៅខ្វាយទៅអីចឹងចឹងទៀតដៃហ្មងទៅហ្នឹងតែពេលណាដំណាទៅឃើញដំណាលើទៅដៃណាស់បកចេញទៅបកចេញទៅអាស្មារៀននៅខ្វាយខ្លួនចឹងដែរទៀតដៃទៅមួយទេពីដើមមិនដឹងឆ្វាយគុំខ្ទៀងខ្ញាល់ងោចូលចិត្តមិនយល់មិនដឹងម៉េចបើតើអត់ឲ្យទៅអញ្ចឹងការវិតលវិលតាមមិនដឹងនឹងសេចក្ដីធ្ងន់ឲ្យស្មាតនៅសតិហ្នឹងមក
នៅលើស្មារតីយើងទាំងអស់នឹងចិត្តមុនលើស្មារតីសេចក្តីអីសេចក្តីដែលស្មារតីទាំងអស់សតិនឹងចិត្តនៅផងស្មារតីអត់មានចេតនានៅស្មារតីឥរិយាបថ4អ្នកដែលនឹកខ្ចោលដេកដើរថងអង្គុយនៅក្នុងខ្ចោលអ្នកកម្រអក្សរទាំង32ដេកដើរថងអង្គុយអក្សរ32អ្នកដែលចម្រើនកសិនដេកដើរថងអង្គុយនឹកកសិនទៀមខ្លួនហើយកន្លែងអង្គុយត្រង់ណាស្រួលទៅទៅនឹងកណ្ដាលស្រួលកណ្ដាលតោកស្រួលតោកខំសៀស្រួលខំសៀខំដើមឈើស្រួលខំដើមឈើកណ្ដាលវាស្រួលនៅកណ្ដាលវាងាត់ព្រះស្រួលនៅងាត់ព្រះមកចប់កណ្ដាលស្រួលក្នុងតែដល់កន្លែងយើងខ្លួនសបោឲ្យចម្រើនខោដំណងដំបាយដំបាយដំណងបន្ទាត់បន្ទាត់បាយឲ្យសញ្ញាបន្តិចទៅទៅឡើងចម្រើនខោទៀតដល់ដំណងភេសជ្ជៈភេសជ្ជៈចម្រើនខោទៀតដំណងស្វែងគុំជាស្វែងគុំជាចម្រើនអុយចម្រើនខោទៀតរហូតដំណងដីលក់លក់លក់ដំណឿនឡើងសវាខោដឹកខោទៀតវិលយ៉ាងទៅអញ្ចឹងបុគ្គលម្នាក់ម្នាក់គិតតែរឿងខ្លួនអត់មានគិតពីនរណាទេគឺយើងត្រូវខំស្័យកុំនិយាយកុំស្ដីអីច្រើនគឺចិត្តតែគឺចម្រើនកម្មដ្ឋានជាប់ទីនេះយកទីសំរៀងខ្លួនក្នុងអតីតហ្នឹងឲ្យកើតទៅអស់អ្នកអនាបាក៏កើតទៅចប់អ្នកអការៈក៏កើតទៅចប់អ្នកកសិនក៏កើតទៅចប់អតីតនេះអត្តភួយ15ហ៎អត់ទេអត់ទៅវិញតទៅអស់អការៈទាំង32នឹកបដាយផងប្រជាផងអ្នកទៅនឹងទីសក់ដល់ម៉ូតដឹកពីម៉ូតដល់សក់អញ្ចឹងព្រះអង្គត្រូវនឹងសិញឲ្យចាំបដោយប្រជាពេលសិញហ្នឹងណាដល់ពេលចម្រើនសិញដល់ណាចម្រើនដល់ដល់ហ្នឹងចម្រើនម្ដងសិញម្ដងសិញពីចម្រើនមកសិញដល់ពេលចម្រើនសិញចាំបាន2ម៉ាត់ចម្រើន2ម៉ាត់ហើយសិញមិនសិញទៀតចាំបាន5ម៉ាត់ចម្រើន5ម៉ាត់ចាំបាន20ម៉ាត់ចម្រើន20ម៉ាត់ចេះចម្រើនរហូតដល់32ចាំបដោចម្រើនបដោដល់រហូតដល់ប្រជាចម្រើនបដោចរួមប្រជាហ្នឹងតែតាមចាំតតហ្នឹងយើងទួនហើយហើយខ្ញុំកណាចាំតបធរនេះណាបកសម្រាប់ឲ្យវាងកើតទៅវាធរនេះសំខាន់គឺលះបង់កង្វល់យកកង្វល់ឲ្យខ្វល់តែបាយហើយទឹកចុះខ្វល់បាយទឹកយកបងកង្វល់ខ្វល់បាយហើយទឹកចុះនឹងរត់យកហើយឥឡូវសូមបញ្ជាក់អំពីវិធីប្រើអរិយបទពេលអង្គុយពេលថ្នេរជើងស្ដាំអញ្ចឹងត្រួតលើជើងឆ្វេងអញ្ចឹងយើងទម្លាប់អង្គុយនៅណាក៏ដោយគឺរៀនអង្គុយសាមញ្ញធម្មតាគឺយើងអង្គុយពេញផ្នែកអញ្ចឹងមកនៅកម្មដ្ឋាន
វាពិសេសគឺពេលអង្គុយសមាធិគឺនៅក្នុងភ្នែនទាំងព្រៃទាំងប្រាសទាំងយាយទាំងកាតទាំងលោកសង្ឃទាំងកុហកទាំងបាបចិត្តគឺចង្ក្រមចង្ក្រមដែលដើរណាគឺចង្ក្រមពេលដើរនឹងចង្ក្រមចង្ក្រមបរិកម្មទៅតាមធម៌របស់ខ្លួនបើអ្នកអនាបាទៅតាមជំនឿនឹងហើមចង្វាក់ចោលចេញចូលចេញចូលប្រើនឹងជំនឿប្រើនឹងខ្យល់អ្នកចម្រើនអក្រក់ទាំង32ពីចង្ក្រមនឹកសក់រឿងមកចោតក្នុងស្បែកពីចង្ក្រមយកតែមួយក៏បានដែរយកតែមួយម៉ាត់ណាមួយមកចង្ក្រមអ្នករៀនអបោពីចង្ក្រមនឹកចិត្តអញ្ចឹងនឹករៀនរៀនខ្លួននឹងពីចង្ក្រមមកចង្ហៀនមកចង្ហៀនបើចង្ក្រមចង្កេះចង់ឈរឈរសំរួមគុំជើងជើងមានឈរឲ្យគូគ្រឹះទៅនេះចឹងឈរចឹងខ្មិចសំណំចឹងទៅណឹកណែពេលដេកពេលសម្រាកថ្ងៃដូចយប់ស្អៀងស្ដាំនេះជើងស្ដាំជើងឆ្វេងព្រមលើជើងស្ដាំកុំព្រៀងឆ្វេងហើយថតគឺព្រៀងឆ្វេងដំណេកមាន4ដំណេកជាបរិភោគកាមព្រៀងស្ដាំនឹងលោកយកគិតបោះហើយដំណេកអ្នករកខព្រៀងឆ្វេងដំណេកអ្នកស្លាប់ប្រែផ្ងាដំណេកមួយទៀតដំណេករបស់ព្រះពុទ្ធនៅក្នុងសៀនអញ្ចឹងកណាត់បើសិនជាព្រះអង្គស្អៀងស្ដាំចេះសកត់បេះដូងកណាត់សាក់ល្បងហើយទៅវិញណាស្អៀងឆ្វេងបើស្អៀងស្ដាំបេះដូងនៅលើគឺចង្វាក់ខ្សែរត់ស្រួលអញ្ចឹងធ្វើម៉េចឲ្យបានស្អៀងស្ដាំពេលថ្ងៃពេលយប់ដូចគ្នាអញ្ចឹងពេលដែលស្អៀងស្ដាំនឹងធ្វើម៉េចអណាបាប្រមោចិត្តដាក់ក្នុងទឹងតាមខ្យល់ក្នុងពោះចេញទៅចេញទៅយូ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 លោកផ្លាប់បាត់អ្នកចម្រើនអក្ការៈទាំង32ស្អៀងស្ដាំសក់រងវិចរស្មឹងស្បែកទៅបាត់ហើយបើមិនទៅបាត់ទេលែងអក្ការៈទាំង32មកចាក់ដាក់អណាបាបន្តិចបន្តិចវាទៅបាត់អ្នកចម្រើនម្សិលស្អៀងអកសិនដាក់ព្រះកាសញ្ញានៃលក់ដកពីកសិនមកដាក់អណាបាបន្តិចហើយលក់ទៅអញ្ចឹងអណាបាបន្តិចមួយអ្នកចំណងកសិនក៏ត្រូវប្រើអ្នកចំណងអក្រក់ទាំងសង្ឃវិក៏ត្រូវប្រើប្រើក្នុងគណៈណានៅពេលណាយើងហត់នឿយក្នុងការចំណងអក្រក់ទាំងសង្ឃវិត្រូវថយមកសំណំក្នុងអណាបាតទេអ្នកចំណងកសិននៅពេលណាហត់នឿយក្នុងការបរិកម្មកសិនត្រូវថយមកនៅក្នុងអណាបាតទេអញ្ចឹងអណាបាតទេជាធម៌មួយដែលយកពីគ្រប់រូបត្រូវស្ថិតនៅជាធម្មតាអញ្ចឹងបានតែកម្មដ្ឋាននេះមុននឹងរៀនកម្មដ្ឋានណាទៅចេះអនាបាសតិមុនទាំងអស់គ្រប់កម្មដ្ឋានយល់ទេ
ព្រោះធម៌នេះជាធម៌ប្រាអរិយបុគ្គលទាំងឡាយលើកតែងគុំនៅជាប្រក្តីធម្មតាសតិប្បដ្ឋាននោះនេះអាណាបានទៅនឹងគឺជាធម៌អចិន្ត្រៃយ៍អញ្ចឹងអ្នកដែលរៀនបឋមវិបស្សនាបើកកំពស់ឡើងរៀនសិលរៀនសិក្ខាបទរៀនអីក៏ដោយគឺអាណាបានទៅទាំងអស់កាលណាចេះអាណាបានទៅកម្មដ្ឋានមួយហើយបានយកបំបីកម្មដ្ឋានដទៃទៀតព្រោះអាណាបានទៅជាកន្លែងឈប់សម្រាករបស់យោគីយោគីវិចារដែលចម្រើនកម្មដ្ឋានដទៃហើយពីព្រោះអាណាបានទៅរំលឹកនៅវិតកៈសម្រាប់បកគុណអ្នកកិត្តច្រើនចូលចំពែកច្រើនគេឲ្យចម្រើនអាណាបានទៅអត់បានទេយាយអត់បានទេសោះតាយើងផឹងណាយើងអត់មានធ្វើទេនៅស្រុកនេះនឹងមានតែប៉ុណ្្នឹងឯងដោយលោកយាយខ្ញុំ3នាក់អញ្ចឹងណាណាចិត្តបលាយចិត្តបលាយទៅចិត្តបលាយបណ្ដាសក់អូនបច្ចោស្មើងស្បែកអ្នកកប៉ុនតតតតតតតអ្នកណាប៉ាចិត្តបលាយបណ្ដាដង្ហើមចេញដឹងចូលដឹងរៀងរៀងខ្លួនធ្វើអីធ្វើតែដៃចិត្តនៅកម្មដ្ឋានរៀងខ្លួនហើយបើព្រះអង្គបងលោកសង្ឃយើងនឹងរវល់អីផងអត់បើខំឃើញនេះស្អីហើយយកអស់កន្លែងហ្នឹងហ្នឹងបើខំឃើញនឹងកន្លែងណាឃើញចិត្តទេទីមួយតោកស្ងាត់កន្លែងក៏ស្ងាត់ទាំងហានបិណ្ឌបាក៏ងាយស្រួលទេសជ្ជៈក៏ងាយស្រួលហើយអត់មានបបាយផងអាវាស្រួលទាំងអស់ហើយមានអីបបាក់តពេលតម្រូវចម្រើនកម្មដ្ឋានព្រះរហន្តទាំងឡាយលោកតៃយាមលោក3ហ៎បឋមយាមមជ្ឈមយាមបច្ឆមយាមពេលលងាចំក្រមនឹងអង្គុយចំក្រមបាននៅថាដាអង្គុយអង្គុយពេលណែនមិនមែនពេលលងាចំដេកទេណាបើឡើយថាពេលលងាចំក្រមនឹងអង្គុយទម្លាប់ឲ្យបានបើសិនជាអាសាលងាដេកត្រូវរើហេតុហេតុអីបានលងាដេកលងាដេកតើឡើងដែលហេតុពីរ3យ៉ាងទី1បាយតឹងពោះអ្នកហូបបាយល្ងាចតាមពោះល្ងាចដែរទី2ការងារហត់ងឿច្រើនអ្នកដែលមានការបន្តច្រើនអស់កម្លាំងល្ងាចដែរទី3ទម្លាប់ខ្ជិលទម្រិនអានឹងល្ងាចដែរណាពេញតាមហេតុហ្នឹងណាអញ្ចឹងយើងត្រូវស្ដាច់ចម្រោកនឹងទាំងអស់អញ្ចឹងបានជាអ្នកចម្រើនកម្មដ្ឋានត្រូវលះបង់ការងារបាលិពុទ្ធនេះហើយយើងចង់និយាយវាខ្លាំងនេះមកពេលដែលយើងមកធ្វើធម៌ហ្នឹងថា2ថ្ងៃឬ3ថ្ងៃគឺលះប៉ុណ្្នឹងមកយើងមកពេលណាជុំគិតតែចង់និយាយទេចឹងចាំដល់ថ្ងៃចម្រើនហើយគិតទៀតអព្ភូសាមរាមមក2ថ្ងៃ3ថ្ងៃហ្នឹងគឺគិតតែគឺប៉ុណ្ណឹងហើយគឺអត់មានខ្វល់អីគឺគិតតែពីចម្រើនណាយើងហាត់ប្រើចិត្តយើងហាត់ប្រើចិត្តគឺថាមកពេលណាដែលយើងលះបង់គឺពេលហ្នឹងមកធ្វើពេលហ្នឹងមកហូបបាយច្រើនមួយដែរ
អញ្ចឹងមកហៅបថយយកចូលអត់បានល្ងាយទាំងអស់នេះដែរតាល្បងមកកើតខោហូបថ្ងៃត្រង់ឲ្យឆើនហ្មង3លោឯងថ្ងៃត្រង់ហើយមកអញ្ចឹងឯងគាត់ណាស់គេជាអីទៅហើយទម្លាប់មួយទៀតអ្នកដែលងប់ច្រើនងុយដេកជាចរិតលះបងគឺដែលកាចង្ក្រមបងចង្ក្រមមួយអង្គុយនៅកណ្ដាលវាមួយគឺជាវិធីលះបងងុយដេកលុបមុខមួយព្រះអង្គអង្គុយងប់ទៅងប់លុបមុខមកណាហាត់យូរទៅបាត់ងុយដេកហើយបើថាព្រះអង្គអត់ទៀងងុយដេកទីហៅខ្នើយហើយតើហើយអត់ផ្លូវទេកម្មដ្ឋានហ្នឹងមិនគ្មានបានអីទេស្រ័យហើយអានឹងនៃចរិតចាស់ដែរដល់ម៉ោង10ម៉ោងដែរម៉ោង10ណាទេណាម៉ោង10ដែរដូចកណាទូយ៉ាងណាស្ទឹងស្អៀងស្ដាំហ្នឹងហ្មងអត់មានតែអរិយាប័ត្រអីគឺស្អៀងស្ដាំកំណត់កម្មដ្ឋាននឹងក្រៅឡើងក្នុងបិឆិមយាមដល់ពេលកោបយុគប្រារហន្តលោកក្រុមម៉ង2គេហៅបកគលដែលប្រារព្ធជាយាងចាប់4ម៉ោងឯងលោកសម្រាកនោះតែលោកផើសដែលជាយាងខ្លាំងនោះលោកសម្រាប់4ម៉ោងឯងបែរមកប្រអស់អត់មួយសម្រាប់5ម៉ោងទៅម៉ោង3ឯងខោកបើអត់មួយទៀតនឹងក៏ថែមតិចតែតែកំឲ្យហួសអំពី2ម៉ោង3កាឡាព្រះអង្គទៅលើពី3កាឡាចូលតែម៉ោង4ម៉ោង5ហើយចាប់ហើយណាអញ្ចឹងធ្វើម៉េចរៀនបំពេញសេចក្តីព្យាយាមរបស់ព្រះអង្គនេះឲ្យល្អបំផុតនៅពេលចិត្តភ្លឺ3កាឡា4កាឡា5ប៉ុណ្ណឹងណាហើយបើលោកយាយលោកតាវិញគាត់បើថាម៉ោង4ហើយបានខំដល់ពេលម៉ោងបបដែរម៉ោង5មកកាត់ភ្លើងហើយអង្គុយថតបានតិចតែមូលអារម្មណ៍ល្អគាត់ចេះនៅខាងពេលល្ងាចប៉ុន្តែបើតាមអាត្មាស្លាប់បាត់ពិសោធន៍មកខច្រើនកើតពេលចិត្តភ្លឺយើងមើលប្រពន្ធលោកគេចិត្តទូតាពេលចិត្តភ្លឺឬខកសំទីមួយទៅសៃឈាមរត់ល្អអាហារអត់មានគឺពោះទៅទេធាតុរត់ឆ្មើហើយចិត្តក្រងទីដេកគឺស្ងប់ស្រឡះដាក់ទៅពលុះគឺឆ្លាតមកគឺចិត្តភ្លឺនឹងខ្លាំងរយៈម៉ោង3ដល់ម៉ោង5ប្រឡោះប៉ុណ្ណឹងបាទអ្នកចំណែនកម្មដ្ឋានប្រឡោះប៉ុណ្ណឹងម៉ោង3ម៉ោង5គឺប្រខែមកប្រខែណាប៉ុណ្ណឹងមកប្រឡោះមានតែ2ម៉ោងទេដែលល្អបំផុតសម្រាប់អ្នកចំណែនកម្មដ្ឋានចាំមកកណាវេនកណាមិនអោយយកពីស្ទឹកទេទៅគិតឲ្យយកពេលល្ងាចពីម៉ោង3ដល់ម៉ោង5គឺជាពេលវេលាសម្រាប់អ្នកចំណែនកម្មដ្ឋានល្អជាទីបំផុតពន្លឺក៏ល្អស្អីក៏ល្អដែរពេលនោះនឹងមិនសាកល្បងទៅហើយសិក្ខាបទស្ទៀងខ្លួនឯងសិក្ខាបទ5 8 10ស្ទៀងខ្លួនឯងនៃចេតនាទាំងអស់កន្លែងណាយើងតាំងតៃប៉ុន្តែបើវិភ័យប្រហែលមើលទៅហើយវាទៅទៀតទៅបាយនេះច្រើនហើយវាតាមនេះស្ទៀងខ្លួនឯងតាមនេះអបវិខោស្ទៀងខ្លួនឯងវិខោបង
បើប៉ុនជាសខាបတ်ព្រះអង្គធ្វើខ្លួនសូមបើតាបတ်ទៅផុតក៏កម្មឋានឃើញណាស់នឹងបងចាំទៅសម័យទឹកភាសិតមួយក៏បងហៅធំឃើញដែរសំថាដល់ទៅបរាជិតសង្គិរិសិសសូមបើតែទឹកភាសិតដែលកើតពីការលេងសើចក៏បងទៅដល់កម្មឋានឃើញណាស់អញ្ចឹងណាវិខោសង្ដែលអាចធ្វើនៅឈានសមាបត្តិកម្រើនកម្មឋានបានគឺអាបត្តិ7កងមិនត្រូវសោះបរិសុទ្ធប្រាជ្ញាសំគិរិសិសហលៃតៃបាចតយៈសុគតសុភិសិតបរិទេសនិយៈ7កងអត់ត្រូវទេអានឹងមិនបានផងព្រោះថាព្រះអង្គអត់មានចិត្តនឹងទេព្រះអង្គទៅធ្វើអាការទេអង្គុយទៅចិត្តអសេះអសោះចិត្តអត់មូលចេះចុះពេលហ្នឹងពេលអង្គុយទៅចង់មកអសេះអសោះចិត្តបៃចិត្តជើងគឺអត់មូលចិត្តចេះនឹកទេស្ដាស់ចិត្តប្រភ័យចិត្តអន្ធត់រាយងាយនឹងបងចាំទៅតែចេញមេត្រានឹងមកហើយគឺសិលលេខអត់បរិសុទ្ធទេអញ្ចឹងបានត្រូវជំរះបារិមកតិខោវិន័យមិនខ្វះខាតនោះលោកយាយចេញមកហើយសិភៅសិល4តាមណេនោះលោកយាយបើមិនទៅអត់មានសិភៅមើលប៉ុន្មានប្រទៀនដាច់ទេណាប្រទៀនក្រំទៅឲ្យរៀនទេបាទឈប់រៀនបកគលឲ្យលោកយាយទៅអត់តាន់ហើយលោកយាយលោកតាស្ទៀងសខាបត់5 8 10និងកម្មបត់ដោយខ្លួនឯងយើងអ្នកកੰសិល5យើងដឹងថាយើងស្អាតស្អាតខ្លួនយើងអ្នកកੰសិល8ដឹងថាស្អាតស្អាតខ្លួនយើងអ្នកកੰសិល10ដឹងថាស្អាតស្អាតខ្លួនយើងបលៈគុក៏ដឹងបលៈលមុក៏ដឹងខំក្លិនខ្លួនឯងក៏ដឹងងូតទឹកស្អាតបន្ធំសិនក្តឹងដឹងខ្លួនឯងបាច់តែអាណាតាភិតតែយាយឯងសើចទេចាំបាច់ដឹងខ្លួនឯងទៅបើសិនជាយកគីអ្នកបដិបត្តិផ្ដទាំងអស់មិនលវលពីសខាបត់មិនលវលពីកម្មបត់ទេរត់ផត់ហ្នឹងមួយឆ្នាំក៏រមឃើញដែរអត់ឃើញទេអង្គុយទៅលំនិតអង្គុយទៅជប់អង្គុយទៅលងុយដេកអង្គុយទៅរសពរសល់អង្គុយទៅចិត្តផ្ដេសផ្ដាស់ទាំងអស់នឹងសិលអត់ស្អាតហើយនឹងសិលមិនស្អាតហើយហើយវាថាសិលស្អាតអង្គុយទៅស្ងប់ឈឹងតើបីទេនឹងចាប់ដាក់តាន់ណាអញ្ចឹងណែចម្រើនអកាស32ហ្នឹងទេណាទៅបដោតជាអញ្ចឹងណាបើសិនជាឃើញមួយណាតម្លាក់ចោលអស់ចាប់មួយនឹងយកបរកម្មហើយរសាទុកអេយ៉ាបត់4ស្អកើតពេញល្បំទាំងអស់សិនយើងទទួលបន្តទៅទៀតដល់ព្រោះណាណែចំណងកសិនណាយេណាចំណងកសិនមកចំណងចំណងចំណងចឹងទឹកទឹកទឹកទៅតែចេញពលឺខ្វាក់មកចាប់លឿនឹងជាប់មកណាព្រោះឲ្យក្រោយចាប់ជាប់ណាកុំលែងណាគេថាអត់តែឃើញចេញរវឹងមិនសិនពណ៌ក៏ដូចចាប់ជាប់ចាប់ជាប់មិនគិតទេអត់តែឃើញហើយអាការៈទាំង32ហ្នឹងអត់តែឃើញមួយណាគាត់នឹងគួយដូចចាប់បរិកម្មហ្នឹងតែថាឧទាហរណ៍ថាសោះអរងក៏តស្មីស្វារហូតដល់ទៅមកតែឃើញថ្មីតែថ្មីមកព្រះអង្គចាប់ថ្មីឲ្យជាប់បរិកម្មត្រឹមថ្មីមួយមកណាហើយលែងកម្មឋានចោលដល់ស្អីទាំងអស់យកតែថ្មីមួយមកបរិកម្មហ្នឹងមកអកែមើលស្មិញនឹងរហូតឲ្យដឹកជាប់ក្នុងចិត្តយើង
ឲ្យកើតទៅជាឧបហនិមិត្តនិងប្រតិភិកនិមិត្តយកចំមកតបតណាណាហើយអ្នកជំនាញអាណាបាសេគឺខ្យល់ដំបងដៃគឺខ្យល់វែងបើតែចាប់ធ្វើខ្យល់ខ្លីអត់កើតទេចាំមកកុំថាអីរលឹកបណ្ហាធម្មតាដេដាលឈប់គួយអត់កើតទេកម្មដ្ឋានហ្នឹងអត់កើតទេតើតែដំឡើងស្មារតីដំឡើងនឹងហើមនឹងហ្មងប្រឹងហ្មងដកអស់ដូចស្នប់ហ្នឹងព្រះលោកថាដូចសត្វលោធិតហ្នឹងបុកឲ្យដល់ដល់ហ្នឹងស្នប់មួយបងហ្នឹងមកបងនឹងកណាប៉ាអញ្ចឹងណាអត់មានគេលើដោទេហុញអស់អស់ហ្មងគាត់ថាវែងវែងអស់ហ្មងដកតូតដកអស់ដកចេញដកអស់ហើយចាំចំណាំមួយចេះកណាសតេយើងកណាខ្ចោលចូលចេញអស់អស់អញ្ចឹងទៅសត្វកណាប៉ាំសេះខ្ចោលកាលបូមហ្មងចុះតែប្រតិកម្មមួយប៉ះឡើងបូមឡើងវើវើចុះអានឹងកើតហើយកើតណាកើតហើយមិនដំបងផឹងសំដកមកដកយូរយូរខ្យល់ទៅកើតអត់បូមឡើងបូមចុះយើងលែងសឹងដោយតាមខ្យល់នឹងមកព្រោះខ្យល់នឹងឡើងឡើងតាមខ្យល់នឹងចុះចុះតាមអានឹងខ្យល់នឹងកើតហើយនឹងគេហៅថាអានាបានសេកកើតអញ្ចឹងដំបងដៃយើងបញ្ជាណាតែបញ្ជាសិនដែលយើងសាក់កង់ហ្នឹងព្រឹងសាក់ដើមដៃដែលយូរយូរធូរដូចជាប់រហ័តដើមដៃតែឈរជាប់ហ្នឹងតែជាប់ជាប់យូរយូរទៅវាវើជក់ជក់ជូរជូរជូរយ៉ាងទៅតែតិចតិចតិចលោកថាដូចជាងកលឹងគឺថាជាងចាស់ប៉ណ្ណឹងជាងឡើងក៏ដឹងសតិហើយបើថាអង្គុយខ្ញុំទេនឹកដល់ខ្យល់យើងបែបដូចធម្មតាអញ្ចឹងអត់កើតទេតែសំដកណាសំដកប៉ុនមិនមែនដល់ដល់ផឹងដកបាស់ដូចបាស់ដូចមួយមួយមួយងាយទៅកែទុកទេណាណាគឺថាក៏នំកល់កាយផងយ៉ាងទៅសំដកវែងវែងវែងទៅដល់ទៅប៉ុន្តែសតិនៅត្រង់ស្ឹកហើយព្រមមកច្រឡោះនឹងសតិយើងទៅជ្រើទៅនឹងដល់ស្រឹងដល់បានទេទាំងយើងស្ដាប់ធម៌ណាសុំធ្វើយោនិសោនិស្ការៈទៅក្នុងចិត្តចាប់យកដូចចំណិតមួយមួយម្នាក់ដើម្បីឲ្យកាន់តែល្អប្រសើរឥឡូវនេះក្នុងពេលនេះខ្ញុំកំណត់ស្មារតីពន្យល់អំពីអាការៈសង្កទីព្រោះព្រះអង្គខ្លះលោកបានប្រំពឹងបរិកម្មពិចារណាទៅឃើញគ្រប់ទាំង32តែមិនទាន់ច្បាស់មិនទាន់ច្បាស់អញ្ចឹងពាក្យថាមិនទាន់ច្បាស់ហ្នឹងគឺបានន័យថាខ្វះពន្លឺខ្វះពន្លឺពន្លឺវាមិនទាន់ថ្លាហើយពន្លឺដែលងងឹតហ្នឹងគឺមកពីចិត្តយើងមិនទាន់បរិសុទ្ធចិត្តមិនស្អន់មានកម្លាំងបានន័យថាខ្វះពលៈខ្វះពលៈធរខ្វះពលៈធរគ្មានកម្លាំងដល់ចិត្តយើងគ្មានកម្លាំងអញ្ចឹងពន្លឺមិនស្អាតមិនបរិសុទ្ធមិនឃើញច្បាស់អញ្ចឹងបើយើងនិយាយរួមខ្លីមកថាសិលមិនទាន់បានបរិសុទ្ធដែលញ៉ាំងសមាធិមិនទាន់
េញលេងមិនទាន់ថ្លាហ្នឹងមកពីសិលមិនទាន់បរិសុទ្ធអញ្ចឹងយើងចង់និយាយថាអញ្ចឹងព្រោះសិលហ្នឹងមិនមែនក្រៅអំពីចេតនាទេចិត្តយើងនៅតែចិត្តដែរហ្នឹងសោកវិន័យចិត្តសមាធិវិន័យចិត្តបញ្ញាវិន័យចិត្តអញ្ចឹងដូច្នេះយើងដើម្បីឲ្យសោបរិស័ទសមាធិមានការអភិវឌ្ឍរីកចម្រើនគឺយើងត្រូវលះបង់បដិសោតបដិសោតបដិពោតមាន10អវកតបដិពោតកង្វល់នឹងការគ្រប់គ្រងវត្តកលៈបដិពោតកង្វល់ក្នុងការគ្រប់គ្រងកូនចៅកណៈបដិពោតកង្វល់ក្នុងការគ្រប់គ្រងពួកក្រុមលៀបភៈបដិពោតកង្វល់ក្នុងការស្វែងរកលៀបកម្មញបដិពោតកង្វល់ក្នុងការងារអធិញបដិពោតកង្វល់ក្នុងការដើរច្រើនសដើរច្រើនរមឃើញណាញាតិបដិពោតកង្វល់ក្នុងការសម្បុកវងបំរើក្រុមញាតិកន្ធៈបដិពោតកង្វល់ក្នុងការសិក្សាចូលរៀនចិនពេញបើកសភើមើលសពយ៉ាងវល់ងាយមួយយិនមួយមើលស្ថាប័នកម្មតែងគឺថាកន្ធៈបដិពោតគឺកង្វល់ក្នុងការរៀនប្រសោតរៀនវិន័យរៀនអភិធម្មឬក៏រៀនភាសាដតីដតីនឹងសត្វតែជាកង្វល់របស់សមថៈយើងនេះដូច្នេះដើម្បីឲ្យសមាធិនេះមានពន្លឺថ្លាសម្រាប់អាចឆ្លប់បញ្ចាំងមើលឃើញនៅអាការៈដែលមាននៅក្នុងរូបរាងកាយតែយើងលះបង់បរិពោធ10សមថៈមាន9ហើយបរិពោធនោះគឺចំណាយយកការលះបង់ផ្លូវចិត្តផ្លូវចិត្តយើងហើយចិត្តនឹងផុតចាកនៅសេចក្តីកង្វល់ទាំងអស់ហ្នឹងបានស្ងប់ដល់ពេលចិត្តស្ងប់ទើបកើតពន្លឺឃើញលឿងក្រហមសរហូតដល់ពន្លឺសក្បុកពន្លឺមើលឃើញរូបអញ្ចឹងសំខាន់ទីមួយគឺលះបង់កង្វល់ហើយពិនិត្យមើលសិក្ខាបទ227ណែទន្ទឹមនឹងការលះបង់សេចក្តីកង្វល់គឺពិនិត្យមើលសិក្ខាបទ227ភិក្ខុបរាជិក4សង្ឃារិសេស13អនិយត2និស្សតិយៈបាជិយៈ30សតិកៈបាជិយៈ92បដិទេសញ្ញៈ4សិក្ខាវត75អធិការណសមថៈ7ក្នុងបរិមោកនិងសិក្ខាបទក្រៅបរិមោកដូចជាការប្រព្រឹត្តដូចជាការប្រព្រឹត្តបាត
ការព្រះព្រះនៅបរិខាការជួយប្រគុណការរៀបចំតោកគឺយើងពិនិត្យទៅលើសិក្ខាបទក្រោយបរិមលខាងទៀតអានេះបានបរិសុទ្ធកណាបសិលរបស់ភិក្ខុអង្គនោះលោកបរិសុទ្ធហើយហើយលះបង់បលិពូនទាំង10នេះបានពន្លឺភ្លឺដូចថ្ងៃណាដាច់ខាតគឺពន្លឺភ្លឺដូចថ្ងៃក៏លេខឃើញស្អីក៏ស្គាល់ការសង្រួមនៅប្រខាបោះនាំបានសិលការលះបង់នៅបលិពូនទាំង9នាំបានសមាធិធ្វើចំណងសិលនេះឲ្យកាន់តែមុតឲ្យកាន់តែមកឲ្យកាន់តែបរិសុទ្ធហើយជាវិច័យនៃកើតនៅសមាធិឬថាការលះបង់បលិពូនជាគ្រឿងជំរះរបស់សិលក៏បានដែរអញ្ចឹងយើងត្រូវស្វែងរកប្រភពនៃងឹតងឹតកើតពីបលិពូនងឹតកើតពីសិលមិនស្អាតនិតក្រោមទីខ្វះទៅសំរួមនេះងងឹតកាលពីនោះដែរដែលយើងគួយស្មិចែលងឹតមើលឃើញមកពីសើមស្អាតមកពីខ្វះការសំរួមមិនមិនត្រីមកពីបរិសុទ្ធច្រើនបីចំណិតនៅពេលណាដែលយើងបានសង្រួមតាមសិក្ខាបទបរិសុទ្ធនៅពេលណាដែលយើងធ្វើសេចក្តីសង្រួមតាមផ្លូវចិត្តឲ្យបរិសុទ្ធនៅពេលណាដែលយើងលះបង់នៅបលិសុទ្ធឲ្យបរិសុទ្ធពន្លឺកើតឡើងភ្លឺថ្លានៅក្នុងសម័យនោះអញ្ចឹងយើងត្រូវថែមថយតរទៀតហើយចំណែកខាងសំណេរដូចគ្នាណាពិនិត្យមើលសិក្ខាបទ10តាមតែសិក្ខាបទទី1ទៅនឹងចិត្តរូបប្រចតៈតែតើមើលសិក្ខាបទណាមួយក៏អញ្ចឹងសំណេរត្រូវពិនិត្យខ្លួនឯងពិនិត្យក្នុងខែនេះឲ្យច្បាស់លាស់ក្នុងរយៈកាលមួយសិតទៀតឲ្យកើតធေါ်គ្រប់គ្នាឲ្យឃើញពលឺថ្លាដូចគ្នាឲ្យកើតនៅរូបឈាមដូចគ្នាព្រោះយើងអត់មានធ្វើអីក្រោមពីបិណ្ឌបាតឆាន់យើងអត់មានខ្វល់អីផងតែមែនតែក្នុងអាវាសនេះក្នុងពុទ្ធមណ្ឌលនេះជាកន្លែងសាងសង់ច្រើនក៏ពិតមែនប៉ុន្តែតែសង់អត់មានធ្វើអីផងព្រះសង្ឃក្រំតែចម្រើនកម្មដ្ឋានរឿងដែលអត់កើតធေါ်គឺគ្មានរឿងដែលមិនភ្លឺគឺគ្មានគឺត្រូវតែភ្លឺគឺត្រូវតែកើតអញ្ចឹងរឿងដែលមិនកើតមិនភ្លឺមកពីសិលមិនស្អាតមកពីសេចក្តីកង្វល់ផ្លូវចិត្តមិនចេះចប់មកពីការចែកចំពោះមិនចេះចប់អញ្ចឹងយើងត្រូវតែនាំគ្នាពិនិត្យត្រួតពិនិត្យបើថាមិនទាន់ចាំទេយកសិក្ខាបទយកសភុដែលកំណត់ប្រធាននិស្ស័យយកមកអានពិនិត្យ
្រប់សខាបတ်មើលតើមានសខាបတ်ណាដែលស្រួលស្រួលយើងអត់មានបានមកធေါ်ហើយធ្វើឲ្យឲ្យកែសកលកែទៅឲ្យអត់ទេវាថាប្រឹងប្រែងជាយាមតលៈធေါ်សទ្ធាតលៈតពៃតលៈវិរិយតលៈសមាធិតលៈបញ្ញាតលៈនៅត្រូវបន្ថែមកម្លាំងចំណែកខាងនិយាយលោកតាដូចគ្នាតិចកណ្ដាតិចទៀតទៀតណាសខាបត5 8 10កម្មបត20កម្មបត80មើលហ្នឹងបរិពុទ្ធកង្វល់អញ្ចឹងយើងត្រូវរៀនប្រើប្រៃចិត្តឲ្យខ្លាំងតិចព្រោះសខាបត20កាងងារច្រើនដូចស្ងងសខាបត់ច្រើនកាងងារតិចអបាសាបាសកាសខាបត់តិចកាងងារច្រើនអ្នកធ្វើកាងងារច្រើនកាន់សខាបត់តិចអ្នកកាន់សខាបត់ច្រើនមានកាងងារតិចអញ្ចឹងអបាសាបាសកាដែលមានសខាបត់តិចកាងងារច្រើនគឺត្រូវតែលះបង់តាមផ្លូវចិត្តប្រាទេវលាផ្លូវចិត្តពេលណាដែលយើងត្រូវខ្វល់ពេលណាដែលយើងត្រូវលះកុំឲ្យយកខ្វល់មកនៅក្នុងលះគេថាកុំឲ្យយកខ្វល់មកនៅក្នុងលះម៉ោងខ្វល់ម៉ោងលះអ្នកខ្លះគេយកខ្វល់មកនៅក្នុងលះដល់ម៉ោងលះហើយគេនៅតែខ្វល់ដដែលដូចថាពីមួយម៉ោងខ្វល់ពីម៉ោងលះម៉ោង7ដល់ម៉ោង8ខ្វល់ជាប់ជំពាក់ការងារម៉ោង8ដល់ម៉ោង9ទៅតែលះគ្រប់អ៊ីចឹងកុំនាំយកខ្វល់នៅក្នុងលះតែម៉ោងឲ្យឆ្លាស់ម៉ោងនេះធ្វើអីម៉ោងនោះធ្វើអីយើងហ៊ានគេហៅថាកាត់ដាច់ចរន្តទៅកុំឲ្យតចិត្តអ្នកដែលតចិត្តបានន័យថានៅពេលដែលខ្លួនខ្វល់មួយម៉ោងដល់ពេលម៉ោងក្រោយទៅកាអង្គុយចំណេញកម្មដ្ឋានតាំងនាំយកសេចក្តីខ្វល់របស់មកកើតក្នុងពេលអង្គុយកម្មដ្ឋានបន្តទៅទៀតអញ្ចឹងនាំខ្វល់មកក្នុងលះនៅក្នុងនាំលះទៅនៅក្នុងខ្វល់ដល់ពេលលះខ្លាំងទៅគិតដាំបាយហូបអត់ដាក់អត់បាយស៊ីខំជាងដាំបាយខ្លួនហូបអញ្ចឹងខ្លួនត្រូវការដាំបាយមិនគិតនាំដាំគិតពីលះលះមិនដាំបាយអញ្ចឹងនាំយកលះម៉ោង9នេះម៉ោង8ទៅម៉ោង9មិនទៅដាំបាយម៉ោង9ម៉ោង10អញ្ចឹងអត់អីហូបដូចសំបាត់បាទអញ្ចឹងក៏ហោះសខាបាត់តិចកាងារច្រើនបើអញ្ចឹងតោះធ្វើម៉េចក៏ចៃម៉ោងវិញចៃម៉ោងហ្នឹងម៉ោងណាធ្វើអីម៉ោងណាធ្វើអីឲ្យប្រកបឥឡូវយើងមានម៉ោងណា7 9ជាម៉ោងលះ2 5ជាម៉ោងលះសល់ម៉ានម៉ោងខ្វល់បើដាំបាយខ្វល់បើខោអាវខ្វល់អនាម័យខ្វល់ធ្វើនេះធ្វើនោះព្រោះយើងនៅសខាបត់តិចអញ្ចឹងមានម៉ោងខ្វល់ច្រើនមិនខ្វល់ក៏អត់អីហូបដែរ
ួននិយាយរកការដែលចាំលោកអញ្ចឹងយើងសន្សំបុណ្យដែលកើតពីទៀនខ្លះសន្សំបុណ្យកើតពីសិលខ្លះសន្សំបុណ្យកើតពីភាវនាខ្លះចែកមកបើចង់បួសលោកសង្ឃបួសបានដែរបើតាអាចសង្ឃឹមមើលយាយទៅមួយយាយចាប់សន្សោអាចទៀតនេះបើចង់បួសក៏ចាប់ចិត្តខើញចិត្តខើញតាមកស្អីអត់ទៀតតើដល់តែស្អាតមិនស្រីមានផ្លូវខ្លះព្រោះសម័យព្រះមានវិខុណៃអញ្ចឹងយើងយើងចង់ឧស្សាហ៍ទៅស្អាតមិនស្រីបានសះបើធ្វើខ្លួនឯងនៅក្នុងសម័យនេះអស់ពេលហើយអស់សង្ឃឹមហើយប៉ុន្តែនៅមានសង្ឃឹមត្រង់វាសរធ្វើទៀនខ្លះធ្វើសិលខ្លះធ្វើភាវនាខ្លះតាតាក៏មានសង្ឃឹមតែគាត់ខ្ជិលគាត់អាចឧស្សាហ៍បានតែគាត់មិនបួសព្រោះគាត់ខ្ជិលគាត់យើងយើងចង់បួសតែអត់មានច្រកចេញបួសណែយាយគាត់ចង់បួសយាយខ្លះចង់បួសតែចេញមិនរួចពួកភេទជាស្រីបួសមិនបានអស់សង្ឃឹមនឹងការបួសដែលហេតុតែផលវិន័យមិនត្រូវបួសរីតាគាត់មានផលវិន័យសម្រាប់បួសតែគាត់ខ្ជិលគាត់ត្រឡប់ទៅធ្វើជាកុហកវិញដែលយើងឃើញថាគណៈបួសទៅចោលយាយចោលកូនចោលចៅដែលឆ្លាស់ពេកកណាបួសទៅខ្លាចខ្លែងចាស់សន្និបាតបានអញ្ចឹងអានខូនអានចៅអានយាយអានចាស់ក្នុងឯបងស្រួលសន្និកំអានសឹកបងក្មេងផ្សេងយកអានសឹកហើយថាឃើញអីអញនៅចាស់ទៅទៀតសឹកមកថាហ្នឹងដល់ព្រះអង្គចាស់ឯចាស់ពេកធំទៅមួយកំអានចឹងត្រូវអានអីអានសេចក្តីព្យាយាមស្ដាប់នៅពធរអូតទៅនៅក្នុងពលិទ្ធនេះ